ហេតុឲ្យលោកគ្រូចាំបាននោះខ្ញុំរកបានហើយបើយកវាទៅធ្វើមឈូសនោះប្រកាសជាមកមិនខានទេលោកគ្រូលោកគ្រូ កូនសិស្សតាមពិតឯងគឺជាផ្កាយសំណាងពីលើមេឃមកទេតែឯងបែរជាកាត់ក្នុងគ្រួសារវិនទៅវិញថ្ងៃខែឯងឆុងជាមួយពួកគេណាស់អញ្ចឹងហើយបានជាធ្វើឲ្យឯងទៅជាក្រពេលនេះក៏ក្លាយទៅជាវាសនាអ្នកក្រកាលពីឆ្នាំនោះគ្រួសារវិនបោះបង់ឯងចោលក្រោយពីគ្រូរើសឯងមិនបានយូរគ្រូដើម្បីកែប្រែវាសនាឲ្យឯងគ្រូក៏បានទៅរៀបចំមង្គលការមួយឲ្យឯងគេនោះមានវាសនាល្អណាស់គេជាអ្នកមានបុណ្យខ្ពស់ឯងត្រូវតែរកគេឲ្យឃើញណា លោកគ្រូលោកគ្រូកុំទុកខ្ញុំចោលអីលោកគ្រូតារលោកគ្រូពូទេគាត់ប្រកាសជាមានសច្ចបានមិនខានទេ គ្រូអស់ពេលហើយមិនអាចបង្ខំបានទេឯងចាំទុកណាពេលដែលឯងរកគូឯងឃើញនោះហើយឯងត្រូវតែនៅជាមួយគេឲ្យបានច្រើនទើបអាចកែប្រែវាសនាឯងបានណា លោកគ្រូលោកគ្រូកំរាំអីខ្ញុំមិនតែរកគូខ្ញុំឲ្យបានឃើញហើយកែប្រែវាសនាឲ្យបាន លោកម្ចាស់ក្រែងយូហ្វូបាននិយាយឲ្យមិនចឹងថាមិនឲ្យលោកម្ចាស់ចេញមកកាត់ពេលណាទេលោកឆាប់ទៅវិញទៅយើងមិនទៅទេសៀហួរនាងឈឺក្រោកពីក្រែមិនរួចយើងត្រូវតែឆាប់រកគូដែលអាចជួយជីវិតនាងឲ្យឆាប់ឃើញពួកឯងឆាប់ជាចេញទៅបើសិនជាអាចរកគ្រូកាលពី15ឆ្នាំមុននោះគឺល្អហើយប្រហែលជាអាចជួយជីវិតសៀហួរលោកម្ចាស់ឯងកុំមកតាមយើងអើលោកម្ចាស់អឺអើនេះជួបខ្មោច លោកតានេះឈើច្រត់មកលោកតាលោកតាមិនអីទេ អរគុណនាងហើយដែលបានជួយខ្ញុំ លោកក៏ច្រេងគូសំទេខ្ញុំចាញ់មកយូរហើយលុយកញ្ចៃអត់ដៃនៅពេលនេះខ្ញុំពិតជាឃ្លានខ្លាំងណាស់ អូអូម៉ែថ្លៃណាស់ លោកតាខ្ញុំអាចសុំ20ទៀតបានទេគឺ10ថាទីន10ថាទីនគឺគ្រប់ហើយខ្ញុំនៅមិនទាន់ឆ្អែតទេ នាងចំអកនេះសូម្បីតែញ៉ាំនំប៉ាវក៏ឆ្ងាញ់ដែរខោអាវនាងក៏ចាស់ចាស់ទៀតមើលទៅនាងទើបតែចុះពីភ្នំមកទេពិតជាគួរឲ្យអាណិតណាស់ថាកែយកនំប៉ាវ10ថាទៀន អរគុណលោកតា នយោហ្វូមកហើយ មានថាពលពស្វាននៅជុំវិញខ្លួនឬមកក៏គេនោះគឺជាគូរបស់ខ្ញុំដែលលោកគ្រូនិយាយនោះឯង លោកតាមិនបានជាលោកតាចេញមកទៀតធ្វើឲ្យខ្ញុំតាមរកលោកតាពេញនឹងហើយលោកយាយឯងនាងឈឺលើក្រែក្រោកមិនរួចបើសិនជាយើងមិនចេញមករកអ្នកព្យាបាលជំងឺឲ្យនាងទេតាកចាស់យើងក៏មិនដាច់រស់ទៀតទេលោកតាខ្ញុំបានចេញកណ្ដាស់ប្រកាសហើយឲ្យតែមានអ្នកណាអាចព្យាបាលលោកយាយបានមិនថាលក្ខខណ្ឌអីក៏ខ្ញុំព្រមដែរខ្ញុំជឿថាមិនយូរទេនឹងអាចរកអ្នកព្យាបាលជំងឺឲ្យលោកយាយបានហើយ តាមពិតគឺបែបហ្នឹងសឹងមិនចាំបាច់តាមរកទេតែទេវតាដែលលោកតាមរកនោះនៅឆ្ងាយជាងមេងនៅចិត្តនៅចំពោះមុខលោកនេះហើយនោះគឺគឺខ្ញុំនេះឯង ថាម៉េចនាងជាអ្នកណាមិនបានជានាងមិននៅជាមួយលោកតាខ្ញុំចឹង ខ្ញុំគឺជាមនុស្សដែលទេវតាបញ្ជូនឲ្យមកជួយលោកយាយ ជួយមនុស្សមិនមែនជារឿងលេងសើចទេនាងក៏ហៅលោកតាខ្ញុំបានតែនាងមិនអាចកុហកខ្ញុំបានទេ ខ្ញុំមិនថាលោកទេខ្ញុំជាសិស្សស្រង់តំណែងពីលោកគ្រូរបស់ខ្ញុំតែម្នាក់គត់មិនដល់ទេណាបើមិនជឿទេខ្ញុំអាចទេឲ្យលោកក៏បានដែរមិនល្អទេលោកយាយមានគ្រោះថ្នាក់ហើយ មិនល្អទេអ្នកស្រីលែងមានដង្ហើមហើយថាមិញ នាយកហ្វូលោកពិតជាជាសម្ដេចស្រីម្នាក់នេះពិតមែនទេ បើសិនជានាងជាពួកបោកប្រាស់ធ្វើឲ្យខាតពេលព្យាបាលជំងឺលោកយាយនោះយើងក៏មិនដោះលែងនាងដែរ ខៃសានាយកហ្វូអ្នកប្រុសប្រុសប្រយ័ត្នអើក៏ចឹងឆ្លាតណាស់ កៃសានេះតាំងពីលោកនាយកលូផ្ញើវាមកចិញ្ចឹមនៅផ្ទះគ្រួសារហ្វូមកវាកាយគ្មានអាណាប៉ះបានទេមិនបើវាស្ដាប់បង្គាប់យ៉ាងនេះទៅអាចឲ្យឆ្កែកៃសាដែលកាយគ្មានអាណាប៉ះបានមកស្លូតយ៉ាងនេះបាននាងជាអ្នកណាទេ អានិយាយថាម៉េចមានគេចាំបន្ទប់លោកយាយឯង សៀហួសៀហួ គឺពិតជាមែន នាងធ្វើអីហ្នឹងគំនូនេះអ្នកស្រីតាំងគាត់ជាអ្នកគួរឲ្យផ្ទាល់ណា នេះគឺជាមូលហេតុដែលធ្វើឲ្យលោកយាយស្លាប់អានឹងខ្លួននោះ សៀវស៊ឺរូបនេះមានអីប្លែកទៅ ប្រកាសណាស់ចាំតបើទេ មិនដោយសារសត្វទេវតាទេបង្ហាញខ្លួនប្រែខ្លួន10000បែមពលឺពណ៌មិនបង្ហាញខ្លួនបំបែង មកក៏ទៅច្បាប់នេះទៅវិញ ផ្កាវិនសុបជាសេដិនផ្កាពីរអាននេះប៉ុន្តែផ្កាក្នុងកំណូនេះមិនមែនជាផ្កាវិនសុឡានទីងប៉ុន្តែជាផ្កាពីរអានផ្កាពីរអានមានអត្ថន័យដល់ការស្លាប់ប៉ុន្តែគេបានជាយកដាក់ពីមុខក្រែងនេះបង្ហាញថាមានចេតនាដាក់នៅទីនោះនេះហើយជាមូលហេតុដែលធ្វើឲ្យលោកយាយស្លាប់នៅខ្លួននោះ តាមពិតអញ្ចឹងសោះទៅឆាប់ទៅយកគំនូនោះទៅដុតចោលភ្លាមទៅហើយទៅឆែកមើលកាមេរ៉ាក្នុងផ្ទះផងអ្នកណាស្លាមធំយ៉ាងនេះវាបែរជាហ៊ានមកបង្ករឿងកប់ភ្នែកយើងផង បាទបានអ្នកប្រុសធំគំនូដែលអ្នកប្រុសឲ្យខ្ញុំយកទៅដាក់នៅក្នុងបន្ទប់អ្នកស្រីនោះត្រូវគ្រូម្នាក់ដែលអ្នកប្រុសទី2នាំមកនោះដឹងបាត់ទៅហើយ មែនទេមើលតែយើងគឺដល់ពេលត្រឡប់ទៅប្រទេសវិញទៅជួបជាមួយប្អូនប្រុសយើងនោះតិច មិន ហើយ បាច់ទេពួកគេគួរតែសង្ស័យហើយ មិនបាច់ទេពួកវាចាប់ផ្ដើមសង្ស័យហើយនាងឆាប់រកវិធីបំផ្លាញកាមេរ៉ាចោលទៅហើយឆាប់ចេញពីទីនោះមក ចាប់បានចាប់បាន នៅមានខៃសាទីនកាលពីមុនដែលវាកាច់នោះក៏ព្រោះតែកម្លាំងមិនល្អនៅក្នុងរូបនោះនៅពេលនេះគំនូលែងនេះថ្ងៃក្រោយវាមិនអាចទៅកាច់ប្តីផ្ដាបានទេនោះទេ សៀវស៊ីនេះឯងអាចដឹងថាកៃស៊ីគេនិយាយអី ប្រកាសជាអញមកនេះគ្រប់យ៉ាងគឺខៃសាជាអ្នកប្រាប់ខ្ញុំតែគេនៅនិយាយថាគេនឹងមិនចូលចិត្តលោកនោះទេលោកនេះគឺគ្មានចរិតជាមនុស្សអញតិចទេ ខ្ញុំសៀហោអូនដឹងខ្លួនហើយហ៎ លោកយាយដឹងខ្លួនហើយលោកយាយមានកន្លែងណាមិនស្រួលដែរទេ យើងមានអារម្មណ៍ថាស្រស់ស្រាយណាស់ពេលនេះមានកម្លាំងពេញតែម្ដងហើយ លោកយាយមួយមួយ អាចមើលទៅអាចរាប់បានអាចរត់បានមានអារម្មណ៍ថារាងកាយពិតជាស្រួលខ្លួនខ្លាំងណាស់ហ្នឹង លោកយាយកាលពីមុនលោកយាយត្រូវកម្លាំងមិនល្អនៅសន្ធិនពេលនេះគំនូនោះបានយកចេញហើយលោកយាយប្រកាសជាបានជាវិញហើយខ្ញុំបាននិយាយហើយថាខ្ញុំមិនបានផកលោកទីងខ្ញុំពិតជាមានសមត្ថភាពមែន មិនស្មានថានាងពិតជាមានសមត្ថភាពពូកែមែន ត្រូវឲ្យលោកយាយទោះបីជាគំនូនោះបានយកចេញហើយក៏ដោយក៏នៅក្នុងរាងកាយរបស់លោកយាយនៅតែមានកម្លាំងមិនល្អនោះដែរតើតែមានការឈប់ក្នុងតកកទើបអាចបណ្ដេញវាចេញបានទាំងអង្គ គឺជាផ្កាឈូកតកនៅលើភ្នំទេវតាទេពនោះហ៎ នៅភ្នំទេវតាទេវិញនោះមិនមែនជាកន្លែងដែលលោកគ្រូពូរបស់ខ្ញុំបិទទ្វារសង្ងំហាត់គុំទេឬមួយក៏ចែកដាននោះទេ ភ្នំទេវតាទេពគឺជាទឹកដីរបស់ពេទ្យទេវតាសៀវយ៉ា ឮមកថាពេលទេវតាសៀវយ៉ាជាមនុស្សរប៉រពោចណាស់ដើរលេងគ្រប់ទីកន្លែងខ្លាចថាពិបាកតាមរកណាស់ មិនអីទេលោកម្ចាស់ចៅជាមួយពេទ្យទេវតាសៀវយ៉ាពួកគាត់គឺជាមិត្តល្អនឹងគ្នាកាលពីមុនយើងបានលើដំណឹងមកថាលោកម្ចាស់ចៅនៅអាទិត្យក្រោយនេះគាត់នឹងធ្វើកម្មវិធីដេញថ្លៃសប្បុរសធម៌មួយអ្នកដែលបរិច្ចាគច្រើនជាងគេនៅក្នុងកម្មវិធីនោះគេនឹងទទួលបានផ្កាឈូកតកមួយពីពេទ្យទេវតាសៀវយ៉ានោះមួយតងមក បានពេលនេះខ្ញុំនឹងឲ្យគេទៅរកលិខិតចេញមកភ្លាម មិនប្រញាប់ទេនាងចំអកមុននេះនាងបានជួយខ្ញុំឯងនិយាយមកថាឯងចង់បានអីឲ្យតែនោះយាយអាចធ្វើបានយាយនឹងជួយបំពេញបំណងឯងទាំងអស់ហ្នឹង ខ្ញុំចង់បានអ្វីក៏បានដែរ នោះគឺប្រកាសហើយឯងបានជួយជីវិតយាយឲ្យតែឯងនិយាយមកបាទទោះបីជាចៅប្រុសយាយក៏យាយអាចឲ្យនាងបានដែរហ្នឹង មិនមែនទេលោកយាយខ្ញុំ នាងតូចឯងកុំខ្លាចអីនិយាយមកចាស់ហ្នឹង តែប៉ុន្តែខ្ញុំក៏គ្មានអ្វីដែលចង់បានដែរប៉ុន្តែខ្ញុំចង់ដឹងថាលោកគ្រូរបស់ខ្ញុំបានឲ្យគុជមួយមកខ្ញុំតើមានគុជណាដែលដូចនឹងគុជនេះដែរទេជាពិសេសគឺគេនោះដែលលើខ្លួនគេមានគុជមួយនឹងដែរទេ បាច់ជាល្អណាស់គឺជាលោកមែនលោកគឺជាគ្រូដឹងដែលលោកគ្រូរបស់ខ្ញុំឲ្យខ្ញុំតាមរកនោះហើយវ៉ាន់សៀវស៊ីអើយវ៉ាន់សៀវស៊ីភាពមានបាននេះនៅចំពោះមុខឯងហើយអញចិត្តឲ្យតែប្រែវាសនាឯងបានហើយ លោកតានេះមានរឿងអីហ្នឹង ហើយយោរឿងនេះបាននិយាយទៅវែងឆ្ងាយណាស់កាលពី15ឆ្នាំមុនលោកយាយឯងនាងឈឺធ្ងន់ពេលនោះតាបានរកគ្រូពេទ្យជាច្រើនមកតែសុទ្ធតែគ្មានអ្នកណាអាចព្យាបាលជំងឺលោកយាយឯងជាទាំងអស់រហូតដល់ថ្ងៃមួយតាបានជួបជាមួយគ្រូចំណាស់ម្នាក់គេបានឲ្យគុជនេះមកហើយនិយាយថាយានចៅឯងណាឲ្យតែបានរៀបការជាមួយអ្នកដែលមានគុជម្ខាងទៀតជំងឺលោកយាយឯងគឺអាចជាហើយមើលទៅលោកគ្រូម្នាក់នោះគឺជាគ្រូរបស់សៀវស៊ីហើយ បាននិយាយអញ្ចឹងទៅស៊ីវស៊ីគឺជាចៅភាសារបស់ពួកយើងហើយ ហើយយោមានចៅភាសាល្អបែបនេះគឺជាសំណាងគ្រួសារហ្វូយើងហើយណា មិនបាននិយាយថ្ងៃណាមួយទេពួកឯងហ្នឹងទៅចុយតាស៊ីវើនៅថ្ងៃនេះតែម្ដងទៅ ថាម៉េច ពួកឯងចាំបន្តិចហ្នឹងនិយាយទៅយកសិភៅតាស៊ីវើសិនណា លោកយាយខ្ញុំនៅមិនទាន់យល់ព្រមរឿងមង្គលការនេះនៅឡើយទេលោកយាយគឺបង្ខំខ្ញុំរៀបការទេ អាយ៉ាបង្ខំរៀបការអីទៅស៊ីវស៊ីនាងបានជួយជីវិតយាយបើសិនជាឯងមិនព្រមរៀបការទេយាយគឺគ្មានចៅដូចជាឯងនោះទេមើលផ្លូវយើងឯណាសិភៅតាស៊ីវើនោះវិញនៅណាទៅ លោកយាយមិនច្បាស់រកទីនៅត្រង់នេះ អាយ៉ាអាយូគឺពិតជានៅទីនេះមែនអើឲ្យលឺឡើងលឺឡើងតន់កន្លែងការងារនឹងគេមិនទាន់ជិះពីធ្វើការពួកឯងតែពីរនាក់ក៏ឆាប់ទៅចុយតាស៊ីវិលឲ្យហើយទៅឲ្យលឺឡើងឆាប់ទៅឆាប់ លោក ទៅ យាយណាលោកយាយ ស៊ីវស៊ីនាងចំអកនោះចរិតល្អកម្លាំងខ្លាំងយានជើណាញ់มันអាចរឹងទទឹងបានទៀតទេធានាថាមិនយូរទេពួកយើងណាញ់នឹងមានចៅទូកពមិនខាននោះទេណាញ់ លោកម្ចាស់អ្នកស្រីកាមេរ៉ានៅផ្ទះមានបញ្ហាអីក៏មើលមិនឃើញដែរតែតែអីទៅ តែមីងអ៊ូដែលនៅបម្រើអ្នកស្រីរហូតនោះមកព្រឹកនេះស្រាប់តែបាត់ខ្លួនទៅបាត់ខ្ញុំសង្ស័យថារឿងនេះប្រកាសជាមានពាក់ព័ន្ធជាមួយគាត់មិនខានទេ ល្អណាស់មីងអ៊ូកាលតែយើងខំល្អជាមួយនាងយ៉ាងនេះ បានហើយបានហើយមនុស្សបានរត់ទៅបាត់ហើយអីដែលសំខាន់ជាងគេពេលនេះគឺសុខភាពអូនចាប់ពីពេលនេះទៅនៅផ្ទះបន្ថែមកម្លាំងយាមមិនអាចឲ្យមានរឿងអីកើតឡើងទៀតទេបាទ ខ្ញុំរៀបការជាមួយនាងគឺដើម្បីលោកយាយជាមួយលោកតាខ្ញុំទេអញ្ចឹងហើយនាងកុំតែមានគំនិតអីដែលមិនគួរមានឲ្យសោះ ខ្ញុំរៀបការជាមួយលោកគឺដើម្បីការប្រាវាសនាក្ររបស់ខ្ញុំនោះទេរូបរាងរបស់លោកនេះមានមន្តស្នេហ៍ចំពោះខ្ញុំចាញ់នំប៉័ងនឹងភ្លើងមកផងខ្ញុំប្រាប់លោកខ្ញុំគ្មានចំណាប់អារម្មណ៍ជាមួយលោកអីបន្តិចទេ នាងអ្នកមិនដឹងស្មានថាប្រពន្ធខ្ញុំហ្វូយានចឹងនាងក្របណ្ណាទៅសំបីតែកៅអៅស្អាតមួយក៏គ្មានដែរតោះខ្ញុំនាំនាងទៅកន្លែងនេះ សួស្តីលោកហ្វូ ពួកនាងជួយតែងខ្លួនឲ្យនាងឲ្យស្អាតតិចទៅត្រូវតែធ្វើឲ្យសមជាតំណែងអ្នកស្រីហ្វូ ចាបាន ណាណាឲ្យនាងទៅតែងអញ្ចឹង គឺថាអ្នកស្រីហ្វូមិនបានឲ្យពួកយើងធ្វើនោះទេมันស្អាតទេខ្ញុំឃើញនៅក្នុងទស្សនវដ្តីគេសត្វតែធ្វើអញ្ចឹងហើយឆាប់ខ្ញុំនេះសត្វតែជាឈុតដែលគេមិនចឹងវាសនាក្រខ្ញុំនោះ អីល្អមិនរៀនទេបែរជាតែរៀនអីមិនល្អវិញពួកនាងទាំងពីរនាក់ផាត់មុខសារថ្មីឲ្យនាងទៅចាប់ទុំយកតាមអ្នកដើមម៉ូតនោះហើយកុំឲ្យនាងផាត់មុខខ្លួនឯងអសោះ អេខ្ញុំពួកអ្នកធ្វើអីខ្ញុំប្រាប់នាងនេះវាសនាក្ររបស់ខ្ញុំនេះការខ្លាចទាំងនេះគឺអាចធ្វើឲ្យមានបញ្ហាបាន ល្អបាននេះសមជាអ្នកស្រីហ្វូបន្តិចយកមួយនេះគិតលុយមក តម្លៃដល់ទៅ32ម៉ឺននេះបើយើងពាក់ទេប្រកាសជាអត់ជីវិតមិនខានទេហើយឆាប់សិនខ្ញុំបានប្រាប់លោកហើយថាវាសនាក្រខ្ញុំនេះពាក់កៅអៅនេះហើយប្រកាសជាងមិនខានទេខ្ញុំទៅត្រូវការជាមួយលោកនេះលោកចង់ខ្លាចទៅជាប៉ុណ្ណៃ នាងនិយាយផ្ដេសផ្ដាស់អី ខ្ញុំមិនបាននិយាយប្រេះផ្ដាស់ទេយ៉ាងណាក៏ខ្ញុំមិនស្រឡាញ់ឈុតនេះដែរខ្ញុំស្រឡាញ់ខោរបស់ខ្ញុំនេះបើសិនជាលោកបង្ខំខ្ញុំនោះខ្ញុំនឹងប្រាប់លោកយី វាសនាក្រហ៎ហើយយើងក៏មានលុយនេះមិនមែនជាគូនឹងគ្នាទេហ៎ អាចជើងល្អឯងចុយតាស្វិតជាមួយស៊ីវស៊ីហើយនៅ អាយ៉ាលោកយាយ ណាតែពាក់ឈុតរបស់ខ្ញុំស្រួលខ្លួនជាងហើយចុយណាហ្វូយិនចៅនោះហ្វូយិនចេញអាយ៉ាម៉ាម៉ាអមរាប់អីខ្ញុំកំពុងតែរកខោទុកចូលក្នុងកម្មវិធីដេញថ្លៃនៅទឹកក្រោយដល់ពេលនោះខ្ញុំនឹងយកការឈុតតឲ្យបានហើយជំនួយបាននឹងជាហើយហ្វូយិនចេញនាងខ្វាត់ណាដល់បបុកយើងនាងលែងចង់រស់ហើយអីក៏ជានាងជាអ្នកដល់បបុកយើងហាផ្លាត់ធំយ៉ាងនេះនាងសុំទានឯងដល់បបុកហើយនៅមានហេតុផលទៀតក៏ជានាងចង្រៃឯងនាងឯងនៅមិនទាន់ងាប់ទេយើងស្មានថាអ្នកណាតាមពិតជាបងចាំសិទ្ធយើងសឹងយ៉ាងម៉េចយើងនៅមានជីវិតនាងអត់សង្ឃឹមណាស់មែនទេជីវិតឯងនេះរងំគ្រាន់បើយកនាងអាចទៅចោលក្នុងទន្លេហើយនឹងមិនងាប់ទេយើងប្រាប់នាងនាងធ្វើឲ្យទូរស័ព្ទយើងខូចហើយថ្ងៃនេះបានមិនសមទេកុំគិតថាចង់ទៅសោះអ្នកស្ដាប់ភាសាមនុស្សមិនយល់ទេយើងបាននិយាយហើយនាងគឺដល់បបុកយើងយើងមិនសមនាងឯងនាងឯងគឺថោកទាបដូចជាម៉ាថោកទាបរបស់នាងឯងអញ្ចឹងថ្ងៃនេះយើងនឹងបដៅសាច់ចង្រៃឯងម្ដង យើងជាប្តីនាងចាំយើងសងជំនួសនាង មិនបានជាលោកនៅទីនេះអញ្ចឹង យើងមកកំដៅប្រពន្ធយើងទិញកៅអៅមានបញ្ហាអីហ៎ ប្រពន្ធនេះលោករៀបការឲ្យមែនទេមិនអាចទេនាយកហ្វូវិនសៀវស៊ីងវាគឺជាស្រាច់ចង្រៃដែលគ្រួសារវិនយើងបោះបង់ចោលទេមិននឹងឲ្យមានតំណែងជាមួយលោកទេលោកកុំឲ្យវាបាក់បាន គឺ សោះ ជានាងជាមនុស្សបែបណាយើងនឹងច្បាស់ជាងនាងទៅទៀតយើងថានាងកុំមកប៉ះពាល់នាងទេមិនចឹងទេស្អែកនេះយើងនឹងឲ្យគ្រួសារវិនបាត់ក្បាលពីក្រុងនេះទៅ មិននឹងថាស្រីកញ្ជ្រោង5ស្យោបាយថោកទាបអីទេមកជាទេនាយកហ្វូបានទៅវិញនាយកហ្វូវិនសៀវស៊ីងវាកើតមកជាមនុស្សចង្រៃលោកនៅជាមួយវាយូរទេប្រកាសជានំរឿងឲ្យលោកមិនខានទេខ្ញុំដឹងហើយប្រកាសជានាងនេះទៅតាក់លោកហើយថ្ងៃនេះខ្ញុំនឹងបដៅនាងថោកទាបនេះម្ដងនៅស្ងៀមស្រីថោកទាបអញធ្វើស្អីយើងគ្រាន់តែជាយន្តនៅស្ងៀមទេពីមកក្រោយវានឹងលេងអីហើយវិនសៀវស៊ីងស្រីថោកទាបគ្មានគេខ្មាំង រួចហើយលោកដេញតើពួកយើងថាប់ទេវិនសៀវស៊ីងនាងឯងធ្វើបាបយើងនាងឯងចាំតែមើលទេ នាងជាមនុស្សគ្រួសារវិនហ៎ កាលពីមុនមែនពេលនេះលែងហើយពួកគេនិយាយថាខ្ញុំជាមនុស្សចង្រៃរហូតតាមរបស់ខ្ញុំក៏បាបខ្ញុំចាំបានមិនលោកគ្រូរកខ្ញុំទេខ្ញុំតែឲ្យជាស្លាប់បាត់យូរហើយ មិនស្មានថានាងបែរជាកំសត់អញ្ចឹងសោះ ឡើងមកធានាថា10នាទីនៅទៅដល់ផ្ទះហើយ ពីទីនេះទៅផ្ទាំងត្រូវប្រើពេល1ម៉ោងកន្លះខ្ញុំបានតាក់ទងទៅតកងឡានរួចហើយមិនចឹងពួក លោក យើង តែឬអន់បានតែទេខ្ញុំទៅហើយអបចប់នេះបើសិនជាធ្លាក់នោះមិនដឹងទេលឿនដូចជារន្ទះឆាប់ពេញ អើ ទេវតា អលោក អើសេរី មកដល់ហើយ ដល់ហើយបាន អីចម្លែកហ្នឹងកាលពីមុនយើងពាក់ខោថ្លៃតែ3ថ្ងៃទេតែវាទៅសិលមកវិញមុននេះយើងពាក់ខោថ្លៃមិនក៏មិនកើតអីចឹងឬមួយមកពីយើងតាក់ទងជាមួយនឹងហ្វូតយានចឹងមកតែលោកគ្រូនិយាយបច្ចុប្បន្នត្រូវហ្នឹងថ្ងៃក្រោយយើងត្រូវតែនៅក្បែរហ្វូយានទៅឲ្យបានច្រើន ពិតជាល្អណាស់ស៊ីវស៊ីចាប់ពីពេលនេះតទៅចៅនៅទីនេះទៅណាញ់បើសិនជាយានចៅគេហ៊ានធ្វើបាបចៅនោះប្រាប់យាយយាយនឹងវាយគេ លោកម្ចាស់នេះជាលិខិតដែលលោកចង់បានសៀវស៊ីកម្មវិធីដេញថ្លៃនេះឯងទៅជាមួយយានចៅទៅ លោកតាកំរាប់អីមានខ្ញុំនៅប្រកាសជាយ៉ាប់កាត់ជុតតកឲ្យបានអ្នកបាញ់ប៉ុននៅសានោះចេញពីលោកយាយអង มันស្មាតថានេះចង្រៃវិនស៊ីវស៊ីនេះនៅរស់សឹងពិតជាដូចម៉ែវាអញ្ចឹងដូចយ៉ាងណាក៏មិនចេញណាណាកម្មវិធីដេញថ្លៃនៅថ្ងៃនេះអញ្ចឹងសុទ្ធតែអ្នកមាននាយកហ្វូក៏មកដែរនេះចង្រៃនោះវាមិនមែនមកជាមួយនាយកហ្វូទេអី គ្រាន់តែជាពួកសុំទៀននាយកហ្វូគ្រាន់តែឃើញវាប្លែកទីគាត់មិនអាននំវាមកទេ ម៉ាត់នេះសំទិញ ម៉ាម៉ាកំរាប់អី ឲ្យតែពួកយើងអាចកាត់ចេញថ្មគុជបានច្រើនជាងគេ អាចយកឈុតតកបាននោះប៉ាប្រកាសជាជាហើយ នាងថោកទៀតនោះបើជាមកកម្មវិធីនេះជាមួយនាយកហ្វូទៅវិញ ស្វាគមន៍គ្រប់គ្នាមកកាន់ការដេញថ្លៃនៅថ្ងៃនេះខ្ញុំគឺជាពិធីការនីនៅថ្ងៃនេះគ្រប់គ្នាអាចថាខ្ញុំថារងរងបានដោយតែគ្រប់គ្នាបានដឹងអញ្ចឹងកម្មវិធីនេះធ្វើឡើងដោយគ្រូសាចេញដើម្បីជួយដល់ក្មេងដែលក្រីក្រលំបាកអ្នកដែលកាត់បានថ្មគុតបានច្រើនជាងគេនៅថ្ងៃនេះនឹងទទួលបានការឈូតកពីទេវតាសៀវយ៉ាវមួយនោះមកជាកង់ដៃដែលយើងជូនទៅដល់អ្នកគ្រូមីងទេ មានរឿងអីហ៎ អាគ្មានគ្មានទេគ្រូមីងកំពុងតែសង្ងំហាត់គុណយើងប្រហែលជាយកច្រឡំហើយ ទាំងអស់គ្នាក៏ប្រញាប់អីពេលនេះកម្មវិធីនឹងចាប់ដើមហើយជាបន្តសូមអញ្ជើញបុគ្គលិករបស់ពួកយើងនាំយករបស់ដែលត្រូវអិនថ្លៃនៅថ្ងៃនេះចេញមកសូមអញ្ជើញ ក្រុមទាំងនេះគឺជារបស់ដែលដាក់ដេញថ្លៃនៅថ្ងៃនេះតម្លៃដេញថ្លៃចាប់ពី20ម៉ឺនឡើងទៅទាំងអស់គ្នាអាចចាប់ផ្ដើមដេញថ្លៃបានហើយ20ម៉ឺននេះអេគាត់ទាំងនោះនៅទីក្រុងរបស់លោកនេះវាថ្លៃយ៉ាងនេះ សម្រាប់មែនសូមតែច្បាប់ដេញថ្លៃក៏មិនដឹងផងនាងបាច់ជាហ៊ានមកកម្មវិធីជាមួយនាយកហ្វូផង បិសាចអាចមកបានរឿងអីយ៉ាងមកបាននោះឯង គុជដែលល្អវាមានតម្លៃមិនអាចកាត់ថ្លៃបានតែថ្មនៅទីនេះមានខ្លះកាត់ចេញគុជខ្លះមិនអាចទេអញ្ចឹងហើយបានជាគេហៅថាការភ្នាល់ថ្មគុជនោះ តាប៉ាត់ថ្មដែលលោកគ្រូយកទៅសង្កត់ជ្រក់ស្បៃនោះពិតជាមានតម្លៃយ៉ាងនេះឯង50ម៉ឺន60ម៉ឺន80ម៉ឺនថ្មនេះគ្មានគុជទីពួកជើងមិនយកទី វិនស៊ីវស៊ីមិននេះមិនចេះអីទេកុំចេញមកឲ្យខ្មាស់គេនោះថ្មនេះរូបរាងវារលូនប្រកាសជាអាចកាត់ចេញមកមានគុណមិនខានទេតម្លៃ90ម៉ឺន 90ម៉ឺនហ៎ នាយកហ្វូមកលោកមិនឲ្យថ្លៃទេមិនអញ្ចឹងខ្ញុំដេញថ្លៃយកហើយ នាងស្រឡាញ់ក៏យកទៅគ្មាននរណាហាមនាងទេ នាយកហ្វូលោកជាមនុស្សថ្លៃថ្នូរតែនៅក្នុងកម្មវិធីដេញថ្លៃលោកបែរជាជាសម្ដីនាងសុំទាននេះទៅវិញមកនិយាយចេញទៅមិនខ្មាស់គេទេ 90ម៉ឺនលើកទី1 90ម៉ឺនលើកទី2 90ម៉ឺនលើកទី1កោន1កោន អើមួយកោតទេ ស៊ូស៊ីមិនបានជានាងនៅទីនេះអញ្ចឹង ក្រាញ់នាងនិយាយថាថ្មនោះមានបញ្ហាមិនអញ្ចឹង ថ្មនេះមានបញ្ហាមែនអូនឲ្យតម្លៃមកកាត់នោះគឺចាញ់ថ្មផ្សេងទីមួយនេះមួយនេះមួយនេះណាមានពេលនេះទៀតខ្ញុំឲ្យតម្លៃមួយកាត់ថ្ម5ដុំនេះចំណែកអាផ្សេងទៀតនោះពួកលោកក៏ក៏មកតាមចិត្តទេ វិនស៊ូស៊ីឈួតហើយមិនទេនាងឯងបានលុយមកកាត់ដល់ពីណាទេ ប្តីយើងមានលុយនាងអាចកំចេះដឹងនោះ នេះមានរឿងអីនោះនាងដឹងថានាងកំពុងតែធ្វើអីដែរទេ លោកកំរាំអីថ្មដែលខ្ញុំរើសយកទាំងអស់នោះវាសុទ្ធតែមានគុជនៅក្នុងនោះការឈប់តកដល់ថ្ងៃនេះខ្ញុំនឹងយកឲ្យបានសកាត់នេះ វិនស៊ូស៊ីនាងឯងមិនចេះអីផងហាមាត់ឡើងមកកោននាងឯងគិតថាលោកនាយកហ្វូនោះគឺជាខ្យល់បាក់មកអីវិនស៊ូស៊ីយ៉ាងណាក៏នាងចេញពីគ្រួសារវិនយើងដែរមិនបានជានាងជាមនុស្សបំផ្លាញយ៉ាងនេះ យើងតែងថ្មប្រហែលដុំក៏និយាយថាបំផ្លាញយើងប្រាប់ពួកនាងថ្មប្រហែលនេះគឺយើងខំប្រឹងរកមកទីយើងមិនបានបំផ្លាញទីយើងនឹងនាំប្តីយើងទៅរកភីវិនបាន គ្នាសុទ្ធតែបានដឹងថាការផ្នត់ថ្មគុជនោះគឺដូចជាផ្នត់ជីវិតអ្នកចំណាយលុយមួយកោនបើចេញមកសុទ្ធតែជាថ្មអត់បានកើតនោះអញ្ចឹងលុយនាយកហ្វូមិនត្រូវបំផ្លាញទៅហើយទេអីមែននឹងតន់ពេលនេះថាគេមិនតន់កូនញញូលោកឲ្យនាងឆាប់លុយជង្គង់អោនក្បាលសុំទុននាយកហ្វូទេថាមិនត្រូវគាត់អាចលើកលែងឲ្យនាងបាន រឿងគ្រួសារហ្វូយើងនេះតែឲ្យពួកនាងលោកដៃពីកាលណាទៅ នាយកហ្វូខ្ញុំខ្លាចថាវិនស៊ឺស៊ីមិនចេះស្អីទេលុយលោកនោះក៏បំផ្លាញចោលបើកាត់ចេញមកមិនមានគុជល្អនោះអ្នកនៅទីនេះមិនសូវចំអកលោកទៅហើយទេអីមែនហើយនាយកហ្វូលោកកុំឲ្យនាងសុំទាននោះបោកតាបានឯសឹង ទ្រព្យសម្បត្តិគ្រួសារហ្វូមានពេញពិភពលោកកុំថាឡើយមួយកោតនោះទោះជា10កោត100កោតឲ្យតែប្រពន្ធយើងសប្បាយចិត្តយើងឲ្យលុយនាងបោះចោលក៏បានដែរពួកនាងថាទៅមានបញ្ហាហ៎ នាយកហ្វូ មិនថាតម្លៃប៉ុន្មានទេថ្មដែរប្រពន្ធយើងរើសមុននេះយើងយកទាំងអស់មានអាណាចង់ដេញថ្លៃដែរទេ ថ្មទាំងនោះមើលមកដូចអាម៉េចទេវាគ្មានតម្លៃដល់មួយកោតទេ ម៉ែណៃវាជារបស់អ្នកគេបោះចោលសោះកុំថាឡើយមួយកោតមួយលានក៏យើងថាថ្លៃដែរ មិនស្មានថាស៊ីវស៊ីនាងរៀនវិជ្ជាផ្នែកទេពិសេសច្បងសឹងក្លាបកែអញ្ចឹងសឹងនាងបើជារើសថ្មដែលមានគុជនោះចេញអស់ទៅវិញបើគ្មានអ្នកណាដេញថ្លៃទៅហើយអញ្ចឹងអបអរនាយកហ្វូអ្នកស្រីហ្វូដែលដេញថ្លៃបាត់ថ្ម5ដុំនេះអបអរសាទរផងនឹងចៃលុយមួយកោនទៅទិញថ្មអត់បានការទាំងនេះនេះតានាយកហ្វូឈួតហើយមែនទេ នេះនាងមិនយល់ទេអីនាយកហ្វូគាត់ត្រូវបានបាត់ភ្នែកចិត្តហើយគាត់មិនមែនមកសម្ដីរើកថ្មគុជទេ អនាយកហ្វូគាត់មកផ្អែមល្ហែមជាមួយប្រពន្ធគាត់សឹងវិនស៊ីវស៊ីនាងអាចយកថ្មអត់បានការទាំងនេះមកបាននាយកហ្វូចាំមើលពេលចាប់កម្មវិធីនោះយើងចាំមើលថានាងយកមិនខានទេអ្នកណាថាយើងចាំដល់ចាប់នោះណាពេលនេះយើងនឹងបាត់ភ្លាមបាត់ភ្លាមមិញវិនស៊ីវស៊ីនាងអាចបញ្ញាប់រកកន្លែងងាប់យ៉ាងនេះហីរកកន្លែងងាប់ឬក៏តែកំភ្លៀងខ្លួនឯងនោះពេលកាត់ទៅដឹងហើយកាត់ទេអ្នកស្រីហ្វូសុំអញ្ជើញវិនស៊ីវស៊ីនាងឈប់សម្ដែងទេតន់ពេលនេះថ្មមិនតន់កាន់នាងដកខ្លួនចេញបានបើសិនជាគេកាត់ចេញមកនោះគ្មានអីនោះនាងឯងលំបាកមុខហើយ ចឹងបានគេថាយកប្រពន្ធត្រូវយកអ្នកចេះដឹងនាយកហ្វូតាមធម្មតាគាត់ស្រឡាញ់ខ្លួន មិនហើយទោះបីជាគ្រួសារហ្វូមានលុយយ៉ាងណាក៏ដោយបើជាចៃលុយមួយកោនដើម្បីលឺសម្លេងមួយបើដល់ដល់ខាងក្រៅនោះថ្ងៃក្រោយនាយកហ្វូងើបមកយ៉ាងម៉េចទេ ប្រកាសជាក្បាច់លើក្រែខ្លាំងហើយមិនចឹងទេនាយកហ្វូមិននឹងអាចព្រមចាយលុយមួយកោតទិញថ្មគ្មានបានការនោះ តើកាត់ជាក្បាច់លើក្រែខ្លាំងហើយមិនចឹងនាយកហ្វូមិននឹងអាចព្រមចាយលុយមួយកោនទិញថ្មគ្មានបានការនោះទេបានលឺហើយនឹងអ្នកមកទីនេះសុទ្ធតែជាអ្នកបកកែខាងនេះពួកគេគ្រាន់តែមើលក៏ដឹងថាគ្មានបានការទៅហើយនាងស្រែឯងនេះមកមិនចេះទេក៏មកធ្វើជាចេះនោះលោកតែមកពីពួកគេមិនស្គាល់របស់ល្អទេថ្មយើងទាំងអស់នេះសុទ្ធតែកាត់លេងទេតម្លៃយ៉ាងហោចណាស់ក៏10លានដែរ 10លានហើយ 10លាននេះវិនស៊ីវស៊ីនាងអាចចង់បានលុយពេញឲ្យឈួតទៅហើយអីនាងនិយាយថាថ្មនេះអាចកាត់ចេញមកបានគុជ10លានយើងថាហ្នឹង10ម៉ឺនទាំងអស់អងវិនស៊ីវស៊ីនាងឯងគឺល្ងងដូចនៅកាលពីក្មេងអញ្ចឹងពេលនោះអ្នកណាក៏ថានាងចំនួនចង្រៃដែរយើងមិនជឿទេពេលនេះយើងជឿហើយជឿមិនជឿអីទេកាលពីឆ្នាំនោះពួកនាងយកយើងទៅមកចាំនៅក្នុងទន្លេកុំតែបានលោកគ្រូយើងជួយទេកុំឲ្យយើងស្លាប់បាត់ហើយខ្ញុំមកនិយាយពាក្យនេះមិនចេះខ្មាស់ឆ្កែទេឯងយើងគឺដើម្បីនយោហ្វូទេស្រីចង្រៃដូចជានាងឯងនេះទៅណាក៏ចង្រៃដែរមកនិយាយថាដើម្បីនយោហ្វូប៉ុន្តែតាមពិនដើម្បីខ្លួនឯងទេវិនស៊ីស៊ីនាងឯងហេតុជាមួយម៉ាក់ពួកនាងធ្វើយ៉ាងម៉េចដាក់ចេញយើងក៏ធ្វើអញ្ចឹងដាក់វិញយ៉ាងម៉េចមិនប្រមិញមិនចេះតែចង់កទេក្រែក៏ទៅរកប្តីដែលមានលុយដូចជាយើងទេអូយស្រីនេះពិតជាតាមតំណឹងចិត្តពេកហើយ នោះគេអាចធ្វើបានទេណាឲ្យនាយកហ្វូស្រឡាញ់វានោះ វិនស៊ីវស៊ីនាងទៅបាននយោហ្វូហើយនៅប្រហិនជាមួយម៉ាក់យើងទៀតយើងនៅបដានេះម្ដង យើងចាយលុយទៅទិញថ្មគុញប្រពន្ធយើងនាងចង់យ៉ាងម៉េចក៏យ៉ាងនឹងចំណែកនាងវិញទីនេះជាកន្លែងដេញថ្លៃនាងចង់ទៅឈួតទីណាក៏ទៅឲ្យបាត់ទៅនេះអូនចង់កាត់យ៉ាងម៉េចក៏បានដែរមានបងនៅគ្មានអ្នកណាអាចធ្វើបាបអូនបានទេ កំរាំអីថ្មដែលអូនរស់មកនោះសុទ្ធតែកាត់ចេញមកបានគុជទាំងអង្គបើសិនជាកាត់ចេញមកមិនបានគុជនោះបងចង់ធ្វើអ្វីអូនក៏បានដែរល្អណាស់យើងចាំមើលថានាងឯងកាត់ចេញគុជស្អីទេពិតជាងំមិនកែមែនសំណាងហើយដែលយើងឲ្យចិនតងកធៈក្បាលនាងតាំងពីយូរនោះមិនចាំមកដឹងថានាងមកកបញ្ហាឲ្យគ្រួសារបណ្ណាទីបាត់បាត់ឆ្កែទេមែនយើងនឹងឲ្យពួកនាងបានឃើញថាអ្វីទៅជាគុជល្អនោះកាត់ទេគុជនេះមានពណ៌ដិតស្អាតគ្មានស្នាមអីតិចទេគឺជាគុជកញ្ចក់ដែលល្អណាស់ យើងមិនដែលបានឃើញគុជល្អ ច ចឹងទេ ង់ល្អចឹងទេនាងបែរជាអាចកាត់ចេញគុជល្អមែន ខ្ញុំធ្វើការខាងនេះយូរឆ្នាំហើយគាត់ដែលល្អយ៉ាងនេះទៅតែបានឃើញលើកទី1ដែរបើតាមតម្លៃទីផ្សារនោះយ៉ាងហោចណាស់ក៏50លានដែរ50លាននេះមិននឹងអាចទេវាគ្រាន់តែជានេះសុំទានតែគ្រួសារយើងដឹងចេញទេមិននឹងឯងមានសំណាងយ៉ាងនេះទេ វិនសៀវស៊ីនាងជាប្រពន្ធរបស់យើងហ្វូយៀនចឹងនាងប្រយ័ត្នសម្ដីនាងតិចទៅ ខ្ញុំទោះបីជាវាកាត់បានមែនប៉ុន្តែនៅថ្ម4ដុំទៀនយើងមិនជឿថាវានេះអាចកាត់ចេញគុជបានទៀតនោះទេមែនអញ្ចឹងថ្ងៃនេះយើងនឹងឲ្យនាងចាញ់ដល់អស់ចិនកាត់ទៀតទេ ហ៎នេះគឺ គឺជាស្ដេចគុជបៃតងមិនខុសទេគុជនេះមិនថាជាពណ៌ទឹកឬក៏ប្រភេទទេវាគឺជារបស់កម្រហើយមានតម្លៃជាងមុនទៀនវាគឺជាថ្មដែលល្អបំផុតកម្រិតខ្ពស់ទៀនតម្លៃទីផ្សារយ៉ាងហោចណាស់ក៏មានតម្លៃដល់ទៅខ្ទង់ប៉ុណ្ណេះ 10លានហ៎ មួយកោនហាមួយកោដេញហើយមួយកោដេញមិននឹងអាចទិញណាលោកប្តីអូននិយាយហើយថាអូនប្រកាសជាមកទិញគុជមែនវិនស៊ីវស៊ីនាងគ្រាន់តែកាត់ចេញមកបានគុជពីរដុំប៉ុណ្ណឹងតម្លៃបានត្រឹមតែមួយកោ50កោដនឹងហើយលើកលែងតែកាត់បានទាំងអង្គកាត់ឈុតតកបានលើដៃអ្នកណានោះមិនប្រកាសទីនាងពិតជាមិនខែក្តាំមកឈុំម្សៅទឹកភ្នែកមែនលោកប្តីបងរកមួយទិញថ្ងៃនេះអូននឹងនាំបងរកលុយឲ្យបាន អញ្ចឹងក៏កាត់ទាំងអស់មកនេះគឺរៀបចំហើយ សិស្សក្មួយរបស់ជើងនេះចូលមកខាងដេញថ្លៃនេះមកជាខ្លាំងខ្លាយ៉ាងនេះតែកាត់ថ្មទាំង5បែជាបានពុជតែអង្គយើងរស់នៅពេលកណ្ដាលជីវិតហើយមិនដែលជួបហេតុការណ៍បែបហ្នឹងទេអឺអ្នកគ្រូអាចទទួលខ្ញុំជាសិស្សបានទេខ្ញុំសុខចិត្តធ្វើជាកូនធ្វើជាសិស្សទៅធ្វើស្រែចម្ការសូមឲ្យតែអ្នកគ្រូបរិវិជ្ជាខ្លះឲ្យខ្ញុំបានទេ នៅមានចំទៀតខ្ញុំសុំចិត្តបកគលតសម្បត្តិពាក់កណ្ដាលឲ្យទៅនាងសូមតែនាងទទួលខ្ញុំជាសិស្ស អនៅមានខ្ញុំទៀតខ្ញុំ វិជ្ជានេះហ្នឹងគឺជាវិជ្ជាដែលលោកគ្រូយើងបង្រៀនយើងមិនបង្រៀនអ្នកក្រៅទេហើយយើងមកនេះក៏ដើម្បីយកកាត់ឈុតកោទេពួកឯងនេះហ្នឹងបានហើយបានហើយអបអរលោកហ្វូដែលបានគត់ដែលល្អហើយខ្លាចជាងគេក្នុងកម្មវិធីនេះឆាប់ទៅយកការឈុតកោឲ្យពួកគេទាំងពីរអ្នកទេអ្នកណានិយាយថាវិនស៊ីវស៊ីវាកាត់ចេញគុជបានច្រើនជាងគេនោះមកកន្លែងនេះថ្មដាក់ដេញថ្លៃមាន15ដុំវាបើកបានតែ5ដុំទេនៅសល់10ដុំទៀតមិនហើយវិនស៊ីវស៊ីកាត់បានថ្ម5ដុំថាមិនត្រូវថ្មទាំងនេះសិតតែមានគុជទាំងអង្គថ្មនៅសល់10ដុំនោះយើងយកទាំងអង្គតម្លៃ2កោន ពីកោផង ណា អី ពីកាបើសិនជាមិនអាចចេញគុជទីគ្រូសាយើងប្រកាសជារលីមិនខានទីម៉ាម៉ាមិនឃើញនាងស៊ីវស៊ីវាគ្រាន់តែ5ដុំក៏អាចកាត់ចេញគុជទីបើសិនជា10ដុំនោះមានគុជទាំងអង្គពួកយើងមិនត្រឹមតែបានការឈូតកទីនៅអាចរកលុយបាន10កោទីពួកយើងប្រកាសជាឈ្នះហើយពីកោនោះយើងយើងវិនស៊ីវស៊ីមុននេះឯងសំណាងទីចាំមើលពេលយើងកាត់ថ្ម9ដុំនេះហើយការឈូតកនឹងខ្លាចជារបស់យើងហើយ ថ្មដែលនៅសល់10ដុំនោះវាមានគុជដែរទេ គ្មានទីនៅឯអរណាទីឆាប់កាត់ទីបើសិនជាមករំខានយើងយកការឈូតកនោះកំហុសនោះពួកឯងទទួលរួចដែរទីកាត់ទីហាមិនជាគ្មានអញ្ចឹងសាថ្ម9ដុំនោះកាត់ឲ្យអស់ទីហាមិនអាចទីហាមិនអាចទីហាមិនបានជា ងាប់ សុំ ហើយ តែមួយក៏គ្មាន មួយក៏គ្មានដែរតទីឡន មិននឹងអាចទីណាណាក្រែងឯងនិយាយថាថ្មនោះសា10ដុំនោះសិតតែមានគុជមិនអញ្ចឹងឯងមិនបានជាសុំតែមួយក៏គ្មានអញ្ចឹងគ្រូសាយើងត្រូវឲ្យផ្លែខ្ទេចខ្ទីអស់ហើយចាប់ហើយចាប់ហើយផ្នត់ថ្មដូចជាផ្នត់ជីវិតអញ្ចឹងទិញហើយដល់ដៃនេះជាជំរឿពួកនាងទីអ្នកស្រីហ្វូសុំមកតាមខ្ញុំមកខ្ញុំនឹងទៅយកការឈុតតកឲ្យអ្នកដប់តន់លោកប្តីអត់ទៅយកការឈុតតកសិនបងនៅចាំអូននៅទីនេះហើយណាគ្រូមីងគឺបាត់ជាគ្រូមីងមែនក្រែងមីងនៅលើភ្នំសង្ងំហាត់គាត់មិនអញ្ចឹងឯងកាលពីយូរណាស់ហើយគ្រូពូទី3បានក្បាត់ជាមួយប៉ាក់ជាច្រើនឆ្នាំមកនេះគេបានធ្វើរឿងអាក្រក់ច្រើនណាស់យើងចុះពីលើភ្នំលើកនេះដើម្បីរកគេបើសិនជាស៊ឺស៊ីដឹងថាគ្រូពូជាមនុស្សទាំងនោះគេប្រកាសជាខូចចិត្តណាស់ហើយគ្រូមីងចុះពីលើភ្នំលើកនេះគឺចង់មករកកូនសិនយ៉ាងណាក៏សិស្សប្អូនមីងមានកូនសិស្សដ៏គួរឲ្យស្រឡាញ់ដូចជាឯងអញ្ចឹងហេតុនេះគ្រូមីងក៏មិនអាចមានកូនសិស្សអន់បានដែរអស់មែនហើយគ្រូមីងនឹងមិនទាន់សួរឯងទេមិនបានជាឯងលួចចុះពីលើភ្នំម្នាក់ឯងហើយនៅខ្លាចជាប្រពន្ធអលគ្រូសាហ្វូនោះទេគ្រូមីងលោកគ្រូរបស់ខ្ញុំតែបាត់ហើយខ្ញុំចុះពីលើភ្នំនៅលើកនេះតែដើម្បីរកគូរីមកកលកាតែអាចតែប្រែវាសនារបស់ខ្ញុំបានគួយគឺហ្វូយិនចៅនេះឯងខ្ញុំបានរៀបការជាមួយគេហើយនៅពេលដែលខ្ញុំកែប្រែវាសនាខ្លួនឯងបានហើយខ្ញុំក៏នឹងទៅនៅជាមួយគ្រូមីងហើយនៅទីក្រុងនេះមិនល្អទេស៊ីវស៊ីចង់ទៅលើភ្នំចិញ្ចឹមមន់វិញបាត់បានមកកន្តច្បាប់នេះទៅវិញស៊ីវស៊ីឯងមិនអាចតាក់ទងជាមួយហ្វូយិនចៅបានទេហេតុអីទេនេះហេតុអីទេស៊ីវស៊ីមានវាសនាក្រហ្វូយិនចៅអាចកែប្រែវាសនាគេបានប៉ុន្តែវាសនានោះអាចឡប់មកវិញបើស្រាតនោះគឺអាចត្រូវសំណាក់អាក្រក់ទៅបើធ្ងន់នោះគឺអាចប៉ះពាល់ដល់ជីវិតបានណាស់ហើយចឹងមានគ្រោះគឺពិតជាមិនអាចគិតបានគ្រូមីងបានន័យថាឯងអាចតាក់ទងជាមួយហ្វូយិនចៅបានប៉ុន្តែឯងមិនអាចស្រឡាញ់គេបានទេដល់ពេលឯងកែប្រែវាសនាបានហើយគ្រូមីងនឹងនាំឯងដើរជុំវិញពិភពលោកហើយនាំឯងទៅញ៉ាំអីឆ្ងាញ់ៗគ្រប់ទីកន្លែងទៀតហ្នឹងបាត់មែនទេគ្រូមីងដាក់កុហកឯងតាំងពីកាទេនេះនេះគឺជាស្លាប់បញ្ជាសាវយ៉ាងមុនពេលគ្រូអាចស្លាប់ទៅនោះគាត់បានយកមកឲ្យយើងគ្រូក៏គ្មានសិស្សដែរឯងយកសិនទេបើសិនជាដល់ពេលវេលានោះគ្រូមីងនៅតែគ្មានកូនសិស្សទៀតក្រោយមកគ្រូមីងនឹងហៅចាប់ទុំទាំងអង្គហើយប្រកាសថាឯងគឺជាមេបាក់សាវយ៉ាងបន្តខ្ញុំនេះឯងស៊ីវស៊ីណេះញ៉ាំទៅចៅកុំតែបានឯងរកការឈុតតកមកទីទៅអំពើលើខ្លួនយាយនេះរលាយបាត់អស់ហើយមិនតែលោកយាយលោកយាយបានជានៅគឺល្អហើយយានចៅនេះជាសុបពៅយាយបានឲ្យគេធ្វើសម្រាប់ឯងឯងក៏ញ៉ាំវាឲ្យបានច្រើនទៅ លោកយាយខ្ញុំ សុបពៅឯងនេះច្រើននេះលោកយាយខ្ញុំក៏ចង់ញ៉ាំដែរអឺបាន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 មីងចាងឆាប់យកមកអឺឆ្ងាញ់ណាស់លោកយាយខ្ញុំនៅតែចង់ញ៉ាំទៀតអឺអឺ នាងចង់ធ្វើអីនាងកុំចូលមក អាបច្ចុប្បន្ននេះ វិនសៀវស៊ីនាងចង់ធ្វើអី លោកប្តីមកថ្មរបស់បងនេះគឺបច្ចុប្បន្នទាញលេងនេះនៅមានបបមករបស់បងទៀនគឺបច្ចុប្បន្នតុននេះ វិនសៀវស៊ីនាងតិចចិនតិចទៅ អីចាមើលទៅយើងចិត្តបានពរចៅទូតហើយ រួចហើយយប់នេះលែងមានអីហើយ នៅពេលនេះខ្ញុំត្រឹមឡៃបានហើយ វិនសៀវស៊ីខ្ញុំពុំមាននាងខ្ញុំជាមនុស្សប្រធម្មតាបើសិននាងនៅតែបែបនេះទៀតខ្ញុំមិនហ៊ានធានាថាខ្ញុំអាចគ្រប់គ្រងខ្លួនឯងបានទេនេះនាងនាងធ្វើឲ្យខ្ញុំនឹង គ្រាន់តែជាយកនៅស្ងៀមទីងលោកគ្រូខ្ញុំបាននិយាយហើយខ្ញុំត្រូវតែនៅចិត្តលោកឲ្យបានច្រើនតើអាចកែប្រែវាសនាខ្ញុំបានបន្ទាប់មកនឹងអាចដើរលេងជុំវិញពិភពលោកជាមួយនឹងគ្រូមីងរបស់ខ្ញុំ ថាម៉េចតើវិនសៀវស៊ីនាងចង់ធ្វើអីវិនសៀវស៊ីវិនសៀវស៊ីទីនេះមិនអាចប៉ាបានទេវិនសៀវស៊ីទីនេះមិនអាចប៉ាបានទេ កំណាញ់មែនហេមិនអីទីង ចម្លែកណាស់មិនបានជាបេះដូងយើងលូតលឿនម្ល៉េះ មកពីស្រីចង្រៃវិនសៀវស៊ីនោះដំណាប់ការឈុតតកជាមួយយើងណាណាប៉ាឯងនៅចាំការឈុតតកនោះជួយជីវិតពេលនេះគេធ្វើយ៉ាងម៉េចទេអ្នកស្រីអ្នកនាងមានភ្ញៀវម្នាក់នៅចាំខាងក្រោមគេនិយាយថាជួយជីវិតលោកម្ចាស់បានថាម៉េចលោកគឺអ្នកប្រធមហ្វូក្រែងក្រែងលោកនៅបរទេសមិនចឹងឯងអ្នកស្រីវិនអ្នកប្រុសខ្ញុំលើថាលោកម្ចាស់វិនជឿងើបពីក្រែមិនរួចហើយនេះក៏មកមើលគាត់បន្តិចទេគឺជាការឈូតកអីមុនពេលនាងយកការឈូតកនេះទេអ្នកនាងវិនត្រូវយកព្រមលក្ខខណ្ឌជាមួយអ្នកប្រុសខ្ញុំសិនមកថាលក្ខខណ្ឌស្អីទេឲ្យតែអាចជួយចិនតង់បានពួកយើងព្រមទេអត់ នឹងឆាប់បានពរចិត្តទូតហើយ អាណាខៃសាននោះលោកយាយខៃសានណៃណាទេ ស៊ីវស៊ីយាយបានឲ្យគេធ្វើអាហារមកពេលនេះតន់នៅក្តៅចៅឆាប់យកទៅឲ្យយានចៅទៅពួកចៅញ៉ាំជាមួយគ្នាទៅ លោកយាយឆា ទៅ លោកយាយឈប់ភ្លាមនាងសុំទៀតមកពីណានឹងក៏មិនមើលថាទីនេះគឺជាកន្លែងណាផងឆាប់ចេញទៅវិញភ្លាមទេ ចូលមកមិនបានជានាងទៅវិញនរណាឲ្យនាងចូលមក ខ្ញុំតែពួកគេថាខ្ញុំជាប្អូនថ្លៃបងហេតុនេះទៅពួកគេឲ្យខ្ញុំចូលទេតាមពិតខ្ញុំមករកនយោហ្វូនៅថ្ងៃនេះក៏ព្រោះតែរឿងប្អូនស្រីរបស់ខ្ញុំទេ សៀវស៊ីនាងគ្មានពាក់ព័ន្ធជាមួយគ្រួសារវិននឹងទៀតទេជំនួយការលាវដេញនាងនេះចេញទៅថ្ងៃក្រោយបើគ្មានការអនុញ្ញាតពីយើងទេមិនអាចឲ្យអ្នកក្រៅចូលក្រុមហ៊ុនបានទេ បាននយោហ្វូមិនស្វាគមន៍ខ្ញុំទេខ្ញុំតើក៏បានដែរប៉ុន្តែមុនពេលខ្ញុំទេណាស់ទិញលោកទេប្អូនខ្ញុំនោះមានវាសនាក្រលោកប្រយ័ត្នទៅវិញធ្វើឲ្យលោករលាយទ្រព្យសម្បត្តិអស់ទេ អ្នកស្រីយកបាយមកឲ្យលុងប៉ុន្តែត្រូវហាមឃាត់នៅខាងក្រៅ ថាម៉េច ហ្វូយិនចាគេវ៉ណាមែនទេមិនជាត្រូវជួបគេត្រូវណាត់ទុកមុននោះខ្ញុំអត់បានណាត់ទុកមុនទេខ្ញុំយកបាយមកឲ្យប្តីខ្ញុំទេ ប្តីនាងប្តីនាងគឺជានរណាទេ តើហ្វូយិនចេញ នាយកហ្វូមែនទេសំអាងលើនាងសុំទានឯងក៏ហ៊ាននិយាយថានាយកហ្វូជាប្តីនាងផងឯងបើសិនជាចង់បាក់ប្រាក់គេនោះទៅបាក់នៅកន្លែងផ្សេងទេឆាប់ចេញទៅភ្លាមទេ ខ្ញុំអត់បាននិយាយកុហកទេបាននាងមិនជឿទេក៏ហៅហ្វូយិនចេញមកដឹងហើយ នាងជាអ្នកណានាយកហ្វូជាអ្នកណាបើជាហ៊ានបញ្ជាឲ្យគាត់ចុះមកផងឆាប់ចេញទៅវិញទៅក៏មកខំអីយើងទេមានសាសហ្នឹងសម័យនេះពួកសុំទានឆាប់ទៅសុំទានហើយបើជាដាក់បោកគេហើយនោះ នាងសានិយាយម្ដងទៀតទេយើងមិនបាននិយាយកុហកទេយើងអត់កុហកទេ មានរឿងអី មកពីនាងសុំទាននោះបន្លំធ្វើជាភរិយាលងចាំខ្ញុំផ្ទះនាងឲ្យងាប់ ជប់នាងនាងមិនមែនជាអ្នកសុំទានទេនាងជាប្រពន្ធរបស់យើង នាយកហ្វូខ្ញុំសុំទោសផងមិនដឹងថាអ្នកសុំទាននោះអអ្នកនាងខាងនោះគឺជាប្រពន្ធលោកទេខ្ញុំខ្វាក់ភ្នែកសូមលោកកុំប្រកាន់ជាមួយពួកថោកទាបដូចជាខ្ញុំអីសូមកុំប្រកាន់អី ណែដែលនាងគួរតែសុំទោសមិនមែនជាយើងទេ អ្នកស្រីសុំទោសផងមុននេះខ្ញុំគ្មានចេតនាទេសូមអ្នកស្រីលើកលែងឲ្យខ្ញុំផងហ្នឹងមិនអាចមានថ្ងៃក្រោយទៀតទេណា អរគុណអ្នកស្រីអ្នកស្រីពិតជាមានចិត្តល្អណាស់ អើគឺអ្នកគួរតែប្រយ័ត្នលេខដាក់គេហ្នឹង យកបាយមកឲ្យបងក៏មិនតែប្រាប់បងមុនអូនជាមនុស្សស្រីបើមុននេះបងទៅមិនទាន់ទេគេធ្វើបាបអូនគិតយ៉ាងម៉េចទៅ បងមកសាច់ដុំអូនទេណាណាគេហ៊ានធ្វើបាបអូននោះ អ្នកស្រីពូយើងអាចប្រាដៃមកខាងលើកឡានធំបានគាត់មិនយ៉ាងអាចត្រូវគេធ្វើបាបបានទេមានតែគាត់ធ្វើបាបគេទៅទៅស្នេហានេះពិតជាធ្វើឲ្យមនុស្សខ្វាក់ភ្នែកមែនអើ ញ៉ាំបាយថ្ងៃក្រោយញ៉ាំបាយមួយមួយទៅគ្មានអ្នកណាដណ្ដើមអូនទេប្តីអូនមានលុយញ៉ាំមិនក្រទេអូនអូនចង់ធ្វើអីហ្នឹង វាជាបដូរវាសនា ថាម៉េច នៅលើករបស់បងមានរូបយន្តមួយយន្តនេះគឺយកឈើរបស់អ្នកផ្សេងមកគូតាមពីថ្ងៃក្រោយបងនឹងត្រូវដូរវាសនាជាមួយគេបងអាចស្លាប់បានទៀតផងនេះ អើនេះបងនឹកឃើញហើយ គឺវណ្ណាថ្ងៃនេះនៅសុកសុកវាក៏មកសួរបងតែត្រូវបងដេញតបាត់ទៅ តាមពិតគឺវាទៀតហើយតោះឆាប់ទេអូននាំអងត្រឡប់នេះ បាន ហ្វូយិនចេញបងនៅខ្លួនឡើងមកតែវិជាបដិវិស្នានេះគឺមានប្រសិទ្ធភាពហើយហ្វូយិនចេញបងកំរាំអីមានអូននេះបងប្រកាសជាមិនកាត់អីទេហ្វូយិនចេញបងកំរាំអីបងមិនកាត់អីទេ សៀវស៊ីអូនធ្វើអីហ្នឹង ហ្វូយិនចេញបងនៅខ្លួនហើយអីបងកំរាំអីផ្លែតែផ្ទះគ្រួសារវិននោះមានតែផ្លែនេះមួយគុនអូននឹងចាប់វិនមកឲ្យបានដើម្បីបដិវិជានេះវិញហ្វូយិនចេញយន្តបដិវិស្នានោះគឺអ្នកប្រុសហ្វូជាអ្នកធ្វើឲ្យយើងទេឯងមកទេក៏មិនរកយើងឯសឹង វិនសៀវស៊ី វិនណាងវិនសៀវស៊ីស្រីចង្រៃឆាប់ចាំមកភ្លាមនិយាយទៅយន្តបដិវិស្នាលើខ្លួនយិនទៅនោះដោះចេញយ៉ាងម៉េចមិនដឹងថានឹងនិយាយអីទេយើងសួរនេះម្ដងទៀតថាដោះចេញយ៉ាងម៉េចវិនសៀវស៊ីទោះជានឹងគម្រាមយើងក៏យើងមិនប្រាប់ឯងដែរយើងថាហើយនេះមិនហ៊ានធ្វើស្អីយើងទេវិនសៀវស៊ីនាងឯងឲ្យយើងលេបស្អីជាថ្នាំនិយាយពាក្យពិនបានន័យថានាងលេបហើយគឺអនុញ្ញាតការពិតទេនិយាយទៅអ្នកណាឲ្យនាងធ្វើរឿងនេះចំពោះយិនចឹងយើងគឺចាយិននេះចាយិននេះឈ្មោះនេះមិនតបប្រហាក់ប្រហែលអញ្ចឹងចាយិននេះគឺជាអាណាគេទេជាកូនចៅរបស់ហ្វូសៅធីង បងធំក្រាញ់គាត់នៅបរទេសមិនចឹងហ៎មិនបានជាគេ តែ តែ មកវិញយូរ តនេះ ហើយគេយកការឈុតតកមកជួយប៉ាយើងជាការដោះដូរនោះគេឲ្យយើងយកយន្តប្រវេសនានេះទៅឲ្យហ្វូយិនចឹងបែបនេះវាសនានឹងជើងគេក៏បដូរជាមួយឯងដែរតាមពិតគឺបែបនឹងសាញ់វិនសៀវស៊ីនាងឯងឲ្យយើងលេបស្អីនាងឯងចាំតែមើលទេបានហើយឆាំនិយាយឲ្យបានកាត់ទេយើងស៊ូនាងចាយិននេះនៅណាទេនៅមានទីនយន្តនេះដោះចេញយ៉ាងម៉េចទេសានឆ្លងប៉ុន្តែនាងទៅរកគេក៏គ្មានបានកាត់ដែរវាគឺជាវិជាបសាយ៉ាងលុះតានាងទៅគ្រួសារចាញ់គឺតែគ្រួសារចាញ់បាទេវតាសៀវយ៉ាងគ្រូមីងយើងក៏នឹកតែគ្រួសារចៅដែរឬមកក៏គ្រូមីងយើងជាបាទេវតាសៀវយ៉ាងដែលគេនិយាយនោះឬមួយក៏ឲ្យតែបានជួបគ្រូមីងគឺដឹងកាប់ពិតហើយបានហើយរឿងនេះមិនអាចពជាពេលបានទេពួកយើងឆាប់ទៅតែគ្រួសារចៅទេអេមិនសៀវស៊ីតាមចង្រៃឯងនោះមិនប្រសិទ្ធភាពពេលណាដែរបីថ្ងៃក្រោយ អេស្រីស្អាតម្នាក់ឯងមុខក៏ស្អាតរាងក៏ស្អាតមិនចឹងអេដវីឆាតមួយទៅ តែខ្វះភ្នែកមែនទេមុខយើងនេះគឺតែទេរឿងនេះក៏តបោមដែរគ្មានមួយណាពិតទេ អូយ ស្លាប់បញ្ជាអី បែទេវតាសៀវយ៉ាងគឺជាអ្នកដែលមិនជួបពាក់ព័ន្ធជាមួយអ្នកក្រៅទេនាងប្រកាសចិត្តឲ្យថាគេមកជួបនាង អ្នកណាថាខ្ញុំរកទៅទេវតាសៀវយ៉ាងនោះខ្ញុំរកគ្រូមីងខ្ញុំទេ គ្រូមីងហ៎ អ្នកគ្រូមីងគឺពិតជាគ្រូមីងមែនបែទេវតាសៀវយ៉ាងខ្ញុំរកអ្នកឃើញហើយលោកមកចាប់ខ្ញុំតាមរកអ្នកគ្រប់ទីកន្លែងហើយណាបែទេវតាសៀវយ៉ាងអីគ្រូមីងនាងគឺហៅច្រឡំហើយមានបែទេវតាសៀវយ៉ាងណាទេមុននេះគេមានការតែក្រៅបាត់ហើយខ្ញុំឈ្មោះស៊ីនរងរងនាងណាញ់កុំហៅខ្ញុំប្រេប្រាអីខ្លាចធ្វើឲ្យគេមានការយកច្រឡំអនេះគឺជាសិទ្ធិមើលរបស់ខ្ញុំគេមានការរកខ្ញុំពួកយើងត្រូវនិយាយគ្នាបន្តិចសិនបើនឹងគ្មានការអីទេកុំរំខានខ្ញុំអីតើពួកយើងទេក្រៃសិទ្ធិមើលរបស់គាត់នៅលើភ្នំមិនចឹងអីមិនបានជាមកជាមួយនាយកហ្វូអញ្ចឹងវិញអូយអ្នកគ្រូមីងមិនបានជាពួកគេនាំគ្នាហៅគ្រូមីងថាបេទេវតាសៀវយ៉ាងអញ្ចឹងអឺគឺគ្រូមីងមិនមែនរស់នៅទីនេះសិនទេអីបេទេវតាសៀវយ៉ាងនោះក៏រស់នៅទីនេះសិនដែរពួកគេក៏មិនដែលស្គាល់បេទេវតាសៀវយ៉ាងដែរក៏មិនដឹងថារូបរាងយ៉ាងម៉េចដែរកាប់ច្រឡំពួកយើងទៅពីបែបនេះរហូតទៅបំផែខ្ញុំសឹងអីហើយខ្ញុំស្មានថាគ្រូមីងនេះជាបេទេវតាសៀវយ៉ាងដែលគេល្បីនោះហាញ់តែអាយ៉ានេះមិនអាចទេគ្រូមីងមិនអាចជាបេទេវតាសៀវយ៉ាងទេគេប្រកាសយ៉ាងនេះមិននឹងអាចទេឯងមករកមីងលើកនេះគឺមានការអីអីនេះឯងរកសើឲ្យគ្រូមីងបានហើយមែនទេមិនមែនទេខ្ញុំមករកគ្រូមីងលើកនេះគឺឲ្យគ្រូមីងជួយមនុស្សម្នាក់ឲ្យខ្ញុំទេរួចហើយអវិជ្ជាអន់អន់បែបនេះមិនចាំបាច់ត្រូវការបេទេវតាសៀវយ៉ាទេមានតែគ្រូមីងក៏អាចជួយបានតែឆ្លាតនេះគ្រូមីងពិតជាប្រកាសជាងគេហើយត្រូវហើយមីងមិនតំសួរឯងទេវិជ្ជាអស់នេះមានតែមនុស្សបាក់សៀវយ៉ាទេទៅចេញអវិជ្ជាអស់នេះបំផ្លាញគេបំផ្លាញឯងហើយនេះពេលគ្រូអានចេះខ្លាំងបកកាយហើយក៏ត្រូវហាមខំមិនឲ្យហាត់បន្តទេពួកឯងមានដឹងថាវិជ្ជានេះអ្នកណាជាអ្នកធ្វើទេ រឿងនេះមានពាក់ព័ន្ធជាមួយបងប្រុសខ្ញុំ គឺដូចជាកូនចៅរបស់គេបញ្ជាឲ្យគេធ្វើឈ្មោះអីចឹងអើពេលនេះនឹកឃើញហើយគឺឈ្មោះថាចាយីនីឯងនិយាយថាម៉េចគឺបច្ចុប្បន្នមកដោយមិនលំបាកមែនស្លាប់បញ្ជាមួយនេះមានអីពិសេសមែនទេស្លាប់បញ្ជានេះជាស្លាប់បញ្ជាគ្រប់គ្រងបាក់សៀវយ៉ាងមានវាហើយត្រូវគ្រួសារធំទាំងគូនៅក្រុងនេះគេទទួលជាភ្ញៀវកិត្តិយសដ៏ធំស៊ីនរងរងនេះជាមួយយើងមានគ្រូជាមួយគ្នាប៉ុន្តែលោកគ្រូលំអៀងទៅខាងនេះយើងគ្រាន់តែធ្វើកំហុសមួយសឹងមិនជាត្រូវបណ្ដឹងចេញហើយនេះខ្លាចជាមួយបាក់ទីននៅពេលនេះស្លាប់បញ្ជានេះធ្លាក់ក្នុងដៃជើង មើលទៅឱកាសយើងគឺពិតជាបានមកដល់ហើយនាងតាក់ទងទៅគ្រួសារធំទាំង4ទិញនិយាយថាពេទ្យទេវតាសៀវយ៉ាវនឹងទទួលសិស្សថ្មី3ថ្ងៃក្រោយនឹងធ្វើកម្មវិធីនៅសានឈៀនសានស៊ុយប៉ុន្តែពេទ្យទេវតាសៀវយ៉ាវនៅផ្ទះគ្រួសារចៅក៏មិនបាននិយាយថាទទួលសិស្សដែរមានស្លាប់បញ្ជីនេះហើយយើងជាពេទ្យទេវតាសៀវយ៉ាវហើយចាំមើលពេលដែលយើងទទួលសិស្សហើយយើងនៅទៅលើផ្លាកនេះភ្លាមសិស្សច្បងក៏តែមានថ្ងៃណាមួយបងនឹងដឹងថាអ្នកដែលឈ្នះនោះគឺជាខ្ញុំទេបានចឹងហេតុនេះបានន័យថាចៃយិននេះនោះគឺជាគ្រូមីងទី3របស់ខ្ញុំវិញការដែលគ្រូមីងចុះពីលើភ្នំនៅលើកនេះគឺដើម្បីតាមរកនាងទីប៉ុន្តែមើលទៅនាងពេលនេះបានដល់ពីតំណែងពួកយើងហើយហើយនាងកំពុងតែត្រៀមសម្រាប់ពួកយើងហើយសៀវស៊ីស្លាប់បញ្ជាដែលគ្រូមីងឲ្យឯងនោះទៅតូចបានល្អណាស់មិនអាចឲ្យធ្លាក់ក្នុងដៃនាងទីគ្រូមីងកុំរំអីធ្លាក់បញ្ជានោះខ្ញុំដាក់ចូលខ្លួនរហូតសយឯងស្លាប់បញ្ជានោះគឺបាត់ហើយ ថាម៉េចពេទ្យទេវតាសៀវយ៉ាងនឹងទទួលសិស្សហ៎ធ្វើនៅកម្មវិធីសានឈិនសានស៊ួយនៅ3ថ្ងៃក្រោយទៀតហ៎ ថាម៉េចយើងទៅទទួលសិស្សពីកាលទេមិនមកជាយើងមិនដឹងអញ្ចឹងឬមួយក៏មានអ្នកយកស្លាប់បញ្ជាដែលយើងឲ្យសៀវស៊ីនោះយកទៅបន្លំខ្លួនជាយើងហើយទទួលសិស្សនោះណាហើយចឹងបាត់ក៏បាត់ទេគ្រូមីងឯងអាចគេមើលដឹងថានៅពេលនេះគ្រូដឹងថាវានៅណាហើយនឹងទីបាត់មកនេះកុំរំអីគ្រូមីងនឹងទៅរកស្លាប់បញ្ជានោះឲ្យឃើញសិស្សប្អូនបើឯងចង់គ្រប់គ្រងបាក់យ៉ាងនឹងទៅហើយអញ្ចឹងយើងឆ្លៀតឱកាសនេះទៅបកក្រាតក្នុងវត្តពិតឯងនៅក្នុងកម្មវិធីនោះហើយប្រកាសថាសៀវស៊ីគឺជាមេបាក់ថ្មីត្រូវឲ្យសៀវស៊ីកម្មវិធីទទួលសិស្សនោះគ្រូមីងក៏ចង់ទៅមើលនឹងគេដែរដល់ពេលនោះឯងជាមួយនឹងហ្វូយៀនចឹងនៅទៅជាមួយគេដែរទី នោះជាកម្មវិធីពេទ្យទេវតាសៀវយ៉ាងគ្រួសារហ្វូគឺជាគ្រួសារធំមួយនៅក្នុងចំណោមគ្រួសារទាំង4ពួកយើងប្រកាស យើងគឺចាប់ពាក្យនេះនឹងហើយសៀវស៊ីគ្រូមីងដឹងថាឯងតាក់ទងជាមួយគេនោះក៏ព្រោះតែចង់តែប្រែវាសនាក្ររបស់ឯងប៉ុន្តែឯងត្រូវចាំទុំមិនអាចទៅស្រឡាញ់គេបានទេមិនចឹងទេគឺអាចអស់ជីវិតបានណាស់បជាសហយ៉ាងនេះផងឯងសើល្អអត់ទោះដែលគ្រូមីងមិននិយាយកាប់ពិតប្រាប់ឯងគ្រូក៏ដើម្បីឯងល្អដែរក៏ប៉ុន្តែអ្វីទៅជាការស្រឡាញ់នោះក្តីស្រឡាញ់ឯងក្តីស្រឡាញ់ពេលឯងនៅជាមួយគេគឺសប្បាយចិត្តរហូតនៅពេលឯងបានរបស់ឯងមួយក៏ចង់ចែករំលែកជាមួយគេសប្បាយជាមួយគេពេលគេមានរបួសនោះឯងក៏អាណិតគេពេលឯងនៅត្រង់គេនោះឯងក៏សើចរហូតឯងត្រូវចាំណាស់នៅពេលដែលឯងនឹកឃើញដល់គេនោះឯងចេះតែញញឹមឬក៏សប្បាយចិត្តរហូតមិនបានទេវិនសៀវស៊ីឯងរៀបការជាមួយហ្វូយិនចេញដើម្បីកែប្រែវាសនាឯងទេមិនអាចទៅស្រឡាញ់គេបានទេគ្រូមីងនិយាយត្រូវគ្រឿងដែលសំខាន់នៅពេលនេះយើងត្រូវតែឆាប់កែប្រែវាសនាខ្លួនឯងឲ្យបានល្អអេមិនបានជាអ្នកស្រីចង់មកអញ្ចឹងអេអ្នកនឹងថាធ្វើយ៉ាងម៉េចទៅអាចនៅចិត្តមនុស្សម្នាក់បានស្និទ្ធស្នាលបានយូរដែរទេអា នាងចង់ធ្វើអី ហ្វូយិនចឹងខ្ញុំគឺចង់មានកូនស្វាមួយជាមួយនឹងលោក ហ៎ណាអើយណាណាឲ្យនាងស្លៀកពាក់អញ្ចឹង ហាលោកលោកឈាមច្មោះហើយនេះតើមានរឿងអីទេយើងបានធ្វើតាមអ្នកបម្រើប្រាប់ហែងទេមិនក៏គ្មានបានផលអីសោះអញ្ចឹងហ្វូយិនចឹងលោកមកចូលចិត្តឲ្យខ្ញុំស្លៀកពាក់បែបនេះខ្ញុំទៅបដូរវិញក៏បានមកក៏លោកមករកខ្ញុំដូចជាសំអញ្ចឹង ថ្ងៃក្រោយក្រោយពីខ្ញុំហើយមកហើយនាងហាមស្លៀកពាក់បែបនេះឲ្យនរណាឃើញទៀតមួយថ្ងៃមួយថ្ងៃអីល្អមិនរៀនទេមិនដឹងថាទៅរៀនអាវិធីមិនល្អអញ្ចឹងពីនរណាទេ មកចូលបានមិនល្អអីទេខ្ញុំរៀនពីអ្នកបម្រើនៅទីនេះទេពួកគេនិយាយថាបើសិនជាចង់ស្និទ្ធស្នាលជាមួយប្រុសណាម្នាក់នោះក៏ឲ្យខ្ញុំស្លៀកពាក់បែបនេះមកតាក់លោកអ្នកណាទៅដឹងថាគ្មានអផាននោះបើដឹងអញ្ចឹងខ្ញុំលេងស្ទាយចាំមកខំលោក វ៉ាន់សៀវស៊ីនាងទៅនិយាយប្រេះផ្ដាស់អីហ្នឹងយ៉ាងណាយ៉ាងណាថ្ងៃក្រោយខ្ញុំមិនអនុញ្ញាតឲ្យនាងនិយាយអញ្ចឹងទេមិនអញ្ចឹងទេខ្ញុំនឹងមិននាំនាងទៅកម្មវិធីទទួលសិស្សនោះទេមិនឲ្យទៅទេ សៀវស៊ីនេះញ៉ាំឲ្យច្រើនទៅពេលល្ងាចត្រូវទៅចូលរួមកម្មវិធីទទួលសិស្សរបស់ពេទ្យទេវតាសៀវយ៉ាវទៀតនៅតាមផ្លូវទៅជិះយូរផងអឺសៀវស៊ីសៀវស៊ីគឺយានចៅគេធ្វើឲ្យចៅខឹងមែនទេ គ្មានអីទេគ្រាន់តែគេមិនឲ្យខ្ញុំទៅគេងជាមួយគេទេ អើអីជូ ខ្ញុំចាត់ហើយតើអ្នកគ្នាញ៉ាំទៅ ស៊ូស៊ីគ្រូមីងមានការទិញប្រហែលជាយើងតិចទៅទៅដល់ឯងជាមួយយើងចេះតែមិនចឹងចាំយើងជុំគ្នានៅក្នុងកម្មវិធីហ្នឹង អ្នកស្រីនេះគឺជាម៉ោងគេចេញពីធ្វើការងាររៀងស្ទះបន្តិច នេះគឺពួកអញរករឿងដាក់ខ្លួនឯងទេ សៀវស៊ី រួចហើយលេងស្ទះហើយតើទេ សៀ សៀវស៊ីសៀវស៊ីលោកយាយនិយាយថាម៉េចក្មួយរបស់ពេទ្យទេវតាសៀវយ៉ាពេទ្យទេវតាអ៊ូវេក៏មកចូលរួមកម្មវិធីដែរ ពិតមែនហើយយាយបានលើទៀតថាសិស្សក្មួយពេទ្យទេវតាសៀវយ៉ាវនេះតកូលវិនដែរតកូលដូចជាសៀវស៊ីអញ្ចឹងណា ពេទ្យទេវតាសៀវចាញ់ខ្ញុំរកអ្នកឃើញហើយលោកម្ចាស់ខ្ញុំតាមរកអ្នកគ្រប់ទីកន្លែងនេះ ឬមួយក៏សៀវស៊ីនឹងជាសិស្សក្មួយពេទ្យទេវតាសៀវយ៉ាជាមួយពេទ្យទេវតាអ៊ូវេនោះ ណាណាមកស្មានថាឯងជាសិស្សក្មួយពេទ្យទេវតាសៀវយ៉ាមែនសឹងកាលពីមុនជិនពិតជាខ្វាក់ភ្នែកមែន មែនហើយណាណាតិចទៀតនឹងជួយនិយាយល្អឲ្យពួកយើងតិចទៅបើសិនជាខ្ញុំខ្លាចជាសិស្សពេទ្យទេវតាសៀវយ៉ាបានមែនខ្ញុំនឹងបែងចែកទ្រព្យសម្បត្តិពាក់កណ្ដាលឲ្យនឹង រឿងនេះចាំគ្រូមីយើងមកចាំនិយាយគ្នាទៀតតើតែពេទ្យទេវតាសៀវយ៉ាមិនបង្ហាញខ្លួននៅកម្មវិធីនោះអញ្ចឹងរឿងយើងបន្លំខ្លួនជីវិតនោះគ្មានអ្នកណាដឹងទេនាងក៏មិនរំអីខ្ញុំនឹងឲ្យមនុស្សទៅខាត់ពេទ្យទេវតាសៀវយ៉ាដល់ពេលនោះគេមិនអាចមកកម្មវិធីនោះទេពេលកម្មវិធីនោះនាងក៏ទៅដែរទេយើងនឹងរៀបចំតំណែងមួយឲ្យនាងអ្នកណាក៏គ្រប់នាងដែរសិស្សក្មួយរបស់យើងពេទ្យទេវតាអ៊ូវេនៅពេលនេះសិស្សក្មួយពេទ្យទេវតាសៀវចាញ់នៅលើភ្នំហាត់គុនទីងនៅក្រោមនេះទាំងមូលគ្មាននរណាគេអាចមកក្រាន់ជើងបាននោះទេក្រាន់ថាពេទ្យទេវតាសៀវចាញ់នៅមកនោះអីមកក៏មិនឃើញអញ្ចឹងណែណាគេនោះវិនសៀវស៊ីងមកក៏វាមកដែរអញ្ចឹងនាងធ្វើយើងខ្មាស់គេដល់តែពីរដងយើងនឹងមិនដោះលែងឯងទេ អូនស្រីនាងក៏ចង់ធ្វើជាសិស្សពេទ្យទេវតាសៀវយ៉ាវដែរខ្ញុំធ្លាប់បានឃើញមុខពេទ្យទេវតាសៀវយ៉ាវមិនចឹងនាងទៅដូចជាមួយយើងទៅយើងធានាថាពេទ្យទេវតាសៀវយ៉ាវគេនឹងទទួលនាងជាសិស្សយ៉ាងម៉េចដែរនេះធ្វើអី មកតែរូបរាងឯងពិតជាល្អណាស់គាត់ធំហើយមូលទីនឯងគិតចង់ទៅដេកជាមួយយើងដែរទីវិនស៊ូស៊ីនាងមកជាហ៊ានតែមានរឿងជាមួយកូនប្រុសគ្រួសារលីផងយើងថាថ្ងៃនេះមិនចាំបាច់យើងចាត់ការទីនាងឯងក៏ស្លាប់ដែរ ជាពួកសំទៀនមកពីណា យើងមិនជាអ្នកសុំទានទេយើងក៏មកចូលរួមនៅក្នុងកម្មវិធីនេះដែរសម្អាងលើនេះចង់ចូលរួមផងឯងយើងប្រាប់នាងបើទេវតាសៀវចាញ់ជាមួយប៉ាក់សៀវចាញ់ខ្ញុំមិនសមធ្វើជាអ្នកកាន់ស្បែកជើងឲ្យគេផង កុំថាឡើយធ្វើជាអ្នកកាន់ស្បែកជើងនោះសំបីតែដល់ប្រុសលីក៏វាត្រូវលុតជង្គង់សុំទោសគេដែរកុំថាយើងមិនបានប្រាប់នាងថ្ងៃនេះយើងមើលលើពេទ្យទេវតាអ៊ូវៃនាងលុតជង្គង់អោនក្បាលលុតស្បែកជើងយើងភ្លាមយើងអាចលើកឡើងយ៉ាងនាងបានមិនចឹងតិចទៀតពេទ្យទេវតាសៀវយ៉ាវមកយើងមិនឲ្យនាងរួចខ្លួនទេ ចង់ឲ្យចេញលើកង្គង់សុំទោសអញចឹងឯងបានទេអាយ៉ាក្រែងឯងតើឲ្យយើងលើកជង្គង់មិនចឹងឯងមិនបានជាឯងមកលើកជង្គង់មុនយើងចឹង នាងឯងប្រាគុំលើយើង វិនសៀវស៊ីនាងមកជាហ៊ានរករឿងអ្នកប្រុសលីនៅក្នុងកម្មវិធីយើងអងអ្នកណាឲ្យនាងខ្លោចធំយ៉ាងនេះនាងហ៊ានវាយយើងតង់ឯងនាងអាចជាហ៊ានវាយសឹកក្មួយពេទ្យទេវតាសៀវចៅផងយើងថាវាឈួតហើយនាងឯងហ៊ានវាយយើងផងនាងឯងខ្លោចធំមែនពួកឯងនៅឆោល្ងងដល់ណាទៀតឆាប់ចាប់វាភ្លាមទេពួកឯងបាទថ្ងៃនេះមានអ្នកណាគេចាប់វិនសៀវស៊ីឲ្យលើកជង្គង់ចំពោះមុខយើងបានយើងនឹងរើសឲ្យគេនោះនៅក្នុងកម្មវិធីនេះឲ្យគេខ្លាចជាសិស្សរបស់គ្រូមីងយើង វ៉ាន់សៀវស៊ីនាងអាចជាទៅរករឿងកូនសិស្សពេទ្យទេវតាសៀវយ៉ាវផងយើងខាននាងចង់ងាប់ហើយឆោភ្លាមឆោភ្លាមសៀវស៊ីអូនមិនអីទេបង ថ្ងៃនេះជាកម្មវិធីទទួលសិស្សរបស់ពេទ្យទេវតាសៀវចាញ់ពួកឯងមួយក្រុមមកធ្វើបាបនាងម្នាក់ពួកឯងដឹងថានាងគឺជានរណាដែរទេនេះគ្រាន់តែជាស្រីចង្រៃដែលគ្រួសារយើងចាក់ក្បាលចោលទេអាចមានសមត្ថភាពស្អីទេគឺពិតជាល្ងងអត់ខូមែនចៅយាមនេះមិនទាន់បង្ហាញខ្លួនទេយើងមិនអាចវាស្មមនឹងអល់ពោះបានទេ អ្នកបែរជាហ៊ានធ្វើបាបប្រពន្ធយើងនៅមុខយើងផងអ្នកគិតថាគ្រួសារហ្វូយើងគ្មានមនុស្សទេហ៎នាយកហ្វូលោកនិយាយថានេះនេះវាជាប្រពន្ធលោកឯងมันអាចទេវាមិនសមធ្វើជាអ្នកកាន់ស្បែកជើងខ្ញុំផងវាមិននឹងអាចជាប្រពន្ធរបស់លោកទៅឯងមកហ៊ានប្រមាថប្រពន្ធយើងផងឯងជឿថាយើងអាចឲ្យឯងចេញពីកម្មវិធីនេះ តែ ដែរទេ មិនក្រៅជាមួយចេញប៉ុន្តែបើជាកាពីយើងនៅខាងក្រៅនេះហ្វូយាមចៅគេកាត់អីហ្នឹងគ្រូមីងនិយាយត្រូវមែនចិត្តមនុស្សប្រុសពិបាកទាញណាស់នាយកហ្វូនេះលោកពិតជាដើម្បីវិនសៅស៊ីតើវ៉ាន់អ្នកប្រុសលីនៅចំពោះមុខគេឯងគ្រប់គ្នាអញ្ចឹងឯង ធ្វើបាបប្រពន្ធយើងកុំថាឡើយដេញវាចេញពីកម្មវិធីយើងក៏អាចតតក្បាលវាចេញពីកម្មវិធីនេះបានដែរនាយកហ្វូលោកពិតជាអស្ចារ្យពេកហើយ លោកប៉ាម៉ាក់ នាយកហ្វូខ្ញុំដឹងសមាជិកភាពលោកខ្លាំងណាស់ពេលនេះកូនស្រីខ្ញុំនាងគឺជាសិស្សក្មួយពេទ្យទេវតាសៀវយ៉ាវអ្នកណាអ្នកណានៅក្នុងកម្មវិធីនេះនាងមានសិទ្ធិសម្រេចជាងលោកនិយាយចឹងសិស្សក្មួយពេទ្យទេវតាសៀវយ៉ាវគឺជាវណ្ណាមិនមែនសៀវស៊ីទេមើលទៅខ្ញុំគិតច្រើនពេកហើយ មានរឿងជាមួយគ្រូពេទ្យទេវតាសៀវចៅគ្រូសាធំទាំងបីផ្សេងទៀតពួកគេប្រកាសជាទុកលោកជាសត្រូវមិនខានទេនាយកហ្វូគិតមើលឲ្យល្អទេពិតជាព្រៃធំសត្វអរិឆានអ្វីក៏មានដែរយើងទ្រាំលែកបានហើយវិនណាមិនមែនជាសិស្សក្មួយពេទ្យទេវតាទេពីព្រោះសិស្សក្មួយពេទ្យទេវតាពិតប្រាកដគឺនៅទីនេះនឹងឯងនាងគឺវិនសៀវស៊ីម្នាក់នោះគឺវិនសៀវស៊ីវាគឺជាសាច់ចង្រៃដែលគ្រួសារយើងធាក់ក្បាលចោលទីអ្នកនិយាយថាវានោះជាសិស្សក្មួយរបស់ពេទ្យទេវតាសៀវយ៉ាយឯងគឺពិតជាគួរឲ្យអត់សំណើចណាស់ជាពួកសម្រាយមកពីណានឹងមកជាហ៊ានបន្លំខ្លួនសមាជិកកូនស្រីយើងផងពិតជាមិនស្គាល់សមាជិក កូន ខ្លួនឯងមែ ស្រីយើង ន នាងមានផ្លាកបញ្ជាមេបាក់សៀវយ៉ាវមិនមែននាងចង្រៃវិនសៀវស៊ីនេះអាចមកបន្លំខ្លួនបានទេ ណាណាឯងឆាប់យកផ្លាកបញ្ជាមេបាក់នោះចេញមកឲ្យអ្នកទាំងអស់គ្នាបានឃើញថាអ្នកណាទើបជាសិស្សក្មួយពេទ្យទេវតាសៀវយ៉ាវពិតប្រាកដ ផ្លាកបញ្ជាគឺនៅនឹងនាងមែននោះមកជាស្លាកបញ្ជាដែលគ្រូមីងឲ្យយើងទេមិនបានជានៅក្នុងដៃវាទៅវិញផ្លាកបញ្ជានេះគឺជារបស់វិនស៊ូស៊ីមែនទេឬមកក៏វាជាសិស្សក្មួយពេទ្យទេវតាសៀវចៅមែនមិនណាទេនាងគ្រាន់តែជាអ្នកសុំទានឲ្យគ្រូសាយើងបោះបង់ចោលទេជាស្លាកបញ្ជានាងស្អីទេនេះគឺជារបស់គ្រូមីងយើងឲ្យយើងទេ វិនសៀវស៊ីនាងបែរជាមកចាប់ពេទ្យទេវតាអ៊ូវៃនៅមុខគេច្រើនអ្នកចឹងទៀតបន្តិចទៀតពេទ្យទេវតាសៀវយ៉ាមក ចាំមើលនាងគិតយ៉ាងម៉េច វាអាចដែរទីងដែលគេនោះមកដល់ហើយនោះ នៅអាណាទៅ យើងបានឲ្យមេតបខ្លាំងបកានៅចាំរៀងហើយបើទេវតាស៊ីវយ៉ាមិនអាចចុះពីភ្នំបានទីងបានហើយនេះជាកម្មវិធីទទួលសិស្សរបស់គ្រូមីងយើងមិនមែនជាកន្លែងពួកឯងមកករឿងទីងវិនសៀវស៊ីងយើងថានាងចាញ់ទីងមិនចាំទេក៏មកខំយើងថាចាត់ការនាងមិនថានយោហ្វូកូនស្រីខ្ញុំនិយាយទៅតន់ពេលទេវតាសៀវយ៉ាមិនតាន់មកលោកឆាប់តតបាននាងវិនសៀវស៊ីចាញ់ទៅកុំឲ្យបង្ករឿងឲ្យលោកហ្នឹងនយោហ្វូវិនសៀវស៊ីនាងសុំទីននោះរវាងខ្ញុំជាសិស្សក្មួយពេលទេវតាសៀវយ៉ាឲ្យតែលោកតតក្បាលវាចេញហើយរៀបការជាមួយខ្ញុំនោះខ្ញុំនឹងឲ្យគ្រូមីងខ្ញុំទទួលលោកជាសិស្សល្អដែរទីង បែបទេវតាសុយាគឺជាមនុស្សល្អពូកែល្បីល្បាញមិនស្មានថាតែមានកូនសិស្សចរិតឆាដូចជានាងអញ្ចឹងសោះពិតជាធ្វើឲ្យបាក់សៀវយ៉ាងអាម៉ាស់មុខណាស់សៀវសឺនាងមានអីមិនល្អចិត្តល្អត្រឹមត្រូវទោះជានាងមិនមែនជាកូនសិស្សពេទ្យទេវតាសៀវយ៉ាងក៏ដោយតែនាងជាមនុស្សពិសេសជាងគេសម្រាប់យើងគ្មាននរណាអាចប្រៀបជាមួយនាងបានទេពីគឺ ល នាង ងមកក៏បេះដូងជើងលូតលឿនយ៉ាងនេះមិនសៀវស៊ីងអញត្រូវតែធ្វើនឹងណនេះបច្ចាក្រឲ្យរំអួយច្រើនទៀតអឺនយោហ្វូលោកកុំឲ្យនាងបោកប្រាស់លោកបានឯសោះយើងថាអ្នកដែលបោកគេជាងគេនោះគឺជានាងនឹងឯងយើងអ្នកនិយាយផ្ដេសផ្ដាស់ស្អីស្លាប់បញ្ជានេះគឺគ្រូមីងឲ្យយើងទេយើងមិននឹងអាចទៅជន់បោកប្រាស់ទេអ្នកនិយាយថានេះមិនមែនទេអញ្ចឹងបានតាមពាក្យចចាមអារាមសិស្សក្មួយរបស់ពេទ្យទេវតាសៀវចៃគេមានកម្លាំងខ្លាំងនៅអាចទូទេវាសនាបានទេបើពិតជានាងមែនតើនាងហ៊ានប្រកួតជាមួយនឹងសៀវស៊ីដែរទេ កុំរាប់អីវិនណាមិនមែនជាពេទ្យទេវតាអូវៃទីងអញទៅប្រកួតជាមួយវានោះគឺដឹងតែឯងនេះគឺបានឈ្នះហើយប៉ុន្តែគ្រូមីងវិនណាមិនជាសិស្សក្មួយពេទ្យទេវតាខ្ញុំក៏មិនដែរអ្នកណាថៃមិនមែននោះយើងសូស៊ីត្រូវបានសិស្សប្អូនការពារឲ្យល្អរហូតមកលះសនាមពេទ្យទេវតាអូវៃនេះយើងមិនដែលប្រាប់នាងទីងការដែលនាងមិនដឹងក៏ជារឿងធម្មតាដែរអាយ៉ាមិនសំខាន់ទីងមានគ្រូមីងនេះកុំរាប់អីថ្ងៃនេះអ្នកឈ្នះគឺឯងប្រកាសណាស់ឯងគួរតែឆាប់ទៅទីងវិនស៊ូស៊ីមិនដែលជារៀនវិជ្ជាចម្លែកអស់នោះមកពីណាទីងបានជាវាមានកម្លាំងខ្លាំងយ៉ាងនេះយើងទៅប្រកួតជាមួយវានោះប្រកាសជាចាញ់មិនខាននាងឯងជាស្អីយើងជាស្អី ចាំប្រកួតជាមួយយើងនាងសាំដែរយ៉ាងម៉េចមិនហ៊ានអីខ្លាចអីយើងយើងខ្លាចអីទេយើងគ្រាន់តែមិនតប្រកួតជាមួយនាងចង្រៃឯងទេ ណានាងវិនបើសិនជានាងសុំទាននេះវាដឹងពីសមាជិកខ្លួនឯងយ៉ាងនេះណានាងក៏ទៅប្រកួតជាមួយវាទៅក៏ល្អឲ្យទាំងអស់គ្នាបានឃើញពីសមាជិកណានាងដែរ តែហើយនាងវិញជាសិស្សក្មួយពេទ្យទេវតាសៀវចាញ់ប្រកាសជាមិនប្រហែលនាទីក៏សម្លាប់វាបានហើយ ម៉ែណយគូជាមួយវាទៅគូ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 យើងសផតទៅ នាងល្ងង ម៉ែណយគូទៅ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 គូជាមួយវា ប្រកួតទៅ បានអញ្ចឹងក៏ប្រកួតអីយើងនឹងឲ្យនាងឯងដឹងថាថ្ងៃនេះនាងងាប់យ៉ាងម៉េចនិយាយទៅប្រកួតយ៉ាងម៉េច ជើងខ្លាំងលំដាប់ទី7កូនសិស្សធំរបស់ពេទ្យទេវតាឈីស៊ីងឈិន មិនខុសទេពេលយើងនៅតាមផ្លូវនេះយើងក៏បាត់ទៅជុំនឹងលបងឈិនកាន់ដាប់ដៃឈីស៊ីងគាត់នៅពេលនេះមកតរកដៃគូឃើញទីលើមកថាឈិនអូមានកម្លាំងខ្លាំងណាស់ឲ្យលើកភ្នំមួយបានវិនស៊ឺស៊ីនឹងខ្លាំងខ្លាយនោះលើកនេះងាប់មិនខាននោះទីពួកឯងអ្នកណាគេចូលមុនខ្ញុំចូលមុន នេះមិនមែនជាពេលធ្វើជាខ្លាំងទេឈិនអូនេះល្បីមកថាគ្មានមេត្តាទេទោះជាស៊ូស៊ីនេះមានកម្លាំងខ្លាំងមែនតែបើប្រកួតនោះនឹងមានរបួសមិនខានទេខ្ញុំមិនអាចឲ្យនឹងបន្ថយបែបនេះបានទេបើសិនជាត្រូវប្រកួតនោះខ្ញុំប្រកួតជាមួយគេ មិនស្មានថាប្តីរបស់ស៊ឺស៊ីរយកនេះគឺជាមនុស្សល្អគ្រាន់បើលោកឈុនមែនទេលោកមិនឃើញគេអាចចាត់ការពួកលោកពីរនាក់បានតែងាយៗទេ ខ្ញុំ លោកកំរាំអីខ្ញុំមិនចំណុះស្រីដែលទុំខ្សោយទេខ្ញុំពិតជាមានកម្លាំងខ្លាំងណាស់ខ្លាចខ្លាចគឺខ្លាំងខ្លាយហើយខ្លាំងខ្លាយក៏មិនអាចខ្លាចជាការពិតបានដែរម៉ែនេះមិនចូលទេអញ្ចឹងយើងចូលតែមុនហើយ នេះជាលើកទី1ដែលយើងប្រកួតជាមួយមនុស្សស្រីនាងវិញមុនមក នេះតានាងលេបអីទេថ្នាំជំនួយកម្លាំងហាតាំងពីបុរាណមកអ្នកដែលលេបថ្នាំនោះអាចមានកម្លាំងខ្លាំងជាងមុនរាប់សិបដងហេតុនេះខ្ញុំអត់ចាញ់ទៅហើយទេអ្នកដែលលេបថ្នាំនោះយ៉ាងច្រើនមានកម្លាំងខ្លាំងជាងមុន10ដងមែនមើលកម្លាំងនាងវិនណាននោះវាមានតែវេទនាជាងមុនបន្តិចទៀតឯងក៏នឹងដឹងហើយនេះគឺអាចចង់រកស្លាប់ដោយខ្លួនឯងទេហេ អ្នកស្រីវិញបើសិនជានាងមិនចង់ឲ្យគេវាយខូចមុខតិចទីនាងគួរតែនៅឆ្ងាយទីមិននឹងអាចទេយើងបានលើកថ្នាំកម្លាំងហើយតែតើនាងមានរឿងអីកាត់ឡើងទីខ្លាចខ្លាចក៏នៅតែខ្លាចខ្លាចអញ្ចឹងវាមិននឹងអាចខ្លាចជាការពិតបានទេវិនណាដល់ពេលនេះទៅហើយនាងនៅតែមិនព្រមទទួលស្គាល់ទៀតវិនសៀវស៊ីមិនតបប្រកួតផងនាងអាងអីថាយើងខ្លាចខ្លាចនោះយើងនៅថាវាខ្លាចខ្លាចផងមកជាមិនឃើញក្តារមឈូសមួយសាទឹកភ្នែកមែនសៀវស៊ីប្រកួតជាមួយគេបន្តិចទេ ស៊ូស៊ី កំរាំអីកម្លាំងរបស់សៀវស៊ីខ្លាំងជាងអ្វីដែលអញគិតឆ្ងាយហ្នឹងចាប់ផ្ដើមទេ រូបរាងនាងនេះចង់ឈ្នះយើងផងឯងហឹមយើយើ នេះមិនយ៉ាងអាចទៅរួចទេ វាយឈ្នះគេចាំលោកប្តីមកនេះអូនប្រកែដែរទី យ៉ាងម៉េចឈប់ខឹងបងហើយ អូនក៏មកលើបងមុននេះបានពីអូនយ៉ាងនេះប៉ុន្តែហាមមិនឲ្យមានលើកក្រោយទៀតទេមិនឲ្យបងដេកបន្ទប់ដៃដលៃពីអូនទៀតទេវិនណានៅពេលនេះតើនាងនៅមានអ្វីចង់និយាយទៀតមិនបានជាអ្នកនាងវិនមិនមកឈ្នះឆាំងអូនចេញឬមួយក៏នាងមិនមកជាសិស្សក្មួយបេទេវតាសៀវយ៉ាវទេប៉ុន្តែជាពួកខ្លែងបន្លំទេ វុនសៀវស៊ីជាសិស្សក្មួយប៉ែទេវតាសៀវយ៉ាវមែនហើយវណ្ណានឹងបែរជាហ៊ានបន្លំខ្លួនជាសិស្សក្មួយទេវតាផងយើងពិតជាមើលមនុស្សខុសមែនមុនពេលប៉ែទេវតាសៀវយ៉ាវមកនឹងឯងឆាប់ចាញ់ភ្លាមទៅ ចាញ់ទៅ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 ពួកឯងបាច់ជាហ៊ានធ្វើបាបសិស្សក្មួយយើងនៅក្នុងកម្មវិធីយើងផងពួកឯងលែងចង់រស់ហើយអី សិស្សក្មួយហ៎នេះនាងគឺជាប៉ែទេវតាសៀវយ៉ាវមែនហ៎ ពិតមែនហើយអ្នកគ្រូមីងឯនេះត្រូវគេធ្វើបាបនៅចំពោះមុខគេអញច្រើនទាំងនេះគឺពិតជាល្ងងមែនវិនសៀវស៊ីងមិនដឹងនាំមនុស្សមកពីណាទេបាច់ជាហ៊ានថាខ្ញុំបន្លំខ្លួនផងគ្រូមីងត្រូវតែជួយខ្ញុំណាស់វាបានបង្ហាញខ្លួនហើយខានចុះគ្នាយូរហើយសិស្សប្អូនសិស្សប្អូននេះ គ្រូមីងរបស់សៀវស៊ីជាមួយប៉ែទេវតាសៀវយ៉ាវពួកគេគឺសុទ្ធតែនៅផ្ទះគ្រួសារចាស់ដូចគ្នាឬមួយក៏គេជាមនុស្សតែមួយ មុនពេលដែលលោកគ្រូហាត់គុណជោគជ័យគាត់បានឲ្យស្លាប់បញ្ជាបាក់នោះមកជើងតែជើងក៏បានឲ្យស្លាប់បញ្ជានោះទៅសិស្សក្មួយជើងវិញណានាងថាយើងបន្លំស្អីទេជិតដល់ពេលស្លាប់ហើយនៅតែមិនកែទីនបានអញ្ចឹងទៅហើយពេលនេះយើងនឹងឲ្យទាំងអស់គ្នាបានឃើញថានាងគឺជាអ្នកណាយើងបានទុកគុតថ្មនៅទីនេះវាអាចកម្ចាត់វិជាបាក់សៀវយ៉ាវបានស៊ីនរងរងថ្ងៃនេះជាថ្ងៃស្លាប់របស់នាងហើយនាងចាំតែងាប់ទេនេះតើមានរឿងអីនេះមើលតែថ្ងៃនេះគឺជាថ្ងៃងាប់របស់នាងទៅវិញទេគ្រូមីង សៀវស៊ី ស៊ូស៊ីនាងបាច់ចរិនវិជាខ្មៅទៅវិញនេះគឺជាវិជាបាក់សៀវចៅមិនមិនជាវិជាខ្មៅទេនាងគឺជាមនុស្សល្ងងខ្វាក់ភ្នែកយើងក៏មិនមកទោសនាងដែរឆាប់ទៅងាប់ទេ ប្រមុខគ្រួសារមកដល់ហើយប្រមុខគ្រួសារចៅពីងគាត់ប្រមុខគ្រួសារលីលីជីនយ៉ុង ប្រមុខគ្រួសារហ៊ូហ៊ូឆឹង សូមគោរពបែបទេវតា ទេវតាសៀវយ៉ាវអា អូយអត់កាយមួយមានរឿងស្អីទៅណាណាជាទេវតាឲ្យប្រកាសទៅអ្នកគ្រូមីងពួកគេហៅគ្រូមីងថាបេទេវតាសៀវចៅនេះតើពួកគេយកច្រឡំទៀតដឹងអីមិនខុសទេគ្រូមីងជាបេទេវតាសៀវចៅនោះឯងគឺមួយក៏អ្នកសម្ដែងដែលវិនសៀវស៊ីរកមកនោះជាបេទេវតាសៀវចៅមែនមិនអ្នកអាចទេនេះពួកលោកច្រឡំមនុស្សទីដឹងគាត់ទេទៅជាបេទេវតាសៀវចៅពិតនោះក្នុងចំណោមម្ចាស់គ្រួសារទាំងបីមានតែប្រមុខគ្រួសារចៅទេដែលធ្លាប់ឃើញស៊ីនរងរងនោះស្លាប់បញ្ជានៅក្នុងដៃយើងឲ្យតែយើងមិនទទួលស្គាល់នោះអ្នកផ្សេងនៅតែគិតថាយើងពិនពួកឯងបីអ្នកហ្វាភ្នែកមែនទេសូម្បីតែយើងក៏ពួកឯងលែងស្គាល់ដែរ ប្រមុខគ្រួសារចៅប្រកបចិត្តយ៉ាងនេះមើលទៅគ្រូមីងរបស់សៀវស៊ីគឺជាប៉ែទេវតាសៀវយ៉ាងមែនហើយ អ្នកគ្រូមីងនេះអ្នកគ្រូពិតជាពិតទេវតាសៀវយ៉ាពិតមែនទេតាមពិតគ្រូមីងចង់ដាក់ខ្លួនទេប៉ុន្តែមើលទៅពេលនេះដាក់ខ្លួនលែងបានហើយសមាជិកភាពគឺអាចបន្លំបានប៉ុន្តែសមត្ថភាពគឺមិនអាចបន្លំបានទេ អូ អូ លោកតាវាងជួយគាត់ឈឺច្រើនឆ្នាំហើយប៉ុន្តែបាច់អភិជាបាលជាភ្លាមនាងជាពិតទេវតាពិតហើយហើយនេះស្រីចង្រៃនៅក្បែរវណ្ណានោះទើបជាមនុស្សខ្លាំងខ្លាយ វណ្ណានឹងឯងទៅរកនឹងបោកប្រាស់នេះមកពីណាបែរជាហ៊ានបន្លំខ្លួនជាប៉ែទេវតាសៀវយ៉ាផងនឹងពិតជាមកទោសគ្រួសារយើងប្រមាណអ្នកនេះក្នុងថ្ងៃពេកហើយ មិនមែនទេយើងមិនបានបន្លំទេអ្នកនាងចៅក្រែងនាងថាអ្នកនៅទីនេះគ្មានអ្នកណាដឹងថាពួកយើងបន្លំនោះអីនេះតែមានរឿងអីហ្នឹងនាងភ្លឺស៊ីនរងរងទោះជានាងជាពិតទេវតាសៀវយ៉ាមែនហើយតែយ៉ាងម៉េចពួកចិនមានគ្រូតែមួយនេះតើនាងចង់សម្លាប់យើងមែនទេតាមច្បាប់យើងពិតជាមិនអាចសម្លាប់អញបានមែនប៉ុន្តែក៏មិនបានន័យថាយើងមិនអាចកាត់ទោសអញតាមច្បាប់បានដែរមានគ្រូតែមួយឯងនាងគឺចៅយនីឯងមិនខុសទេបើតាមឋានៈនោះអញត្រូវហៅយើងថាគ្រូមីងទី3ហើយនាងត្រូវបានគ្រូតាយើងដឹងចេញពីបាក់យូរហើយយើងគ្មានគ្រូមីងដូចជានាងទេយនីបកក្រោយចិត្តត្រូវឯងបានធ្វើខុសមកច្រើនហើយបើសិនជាឯងព្រមទៅវិញជាមួយពួកបងនោះរឿងនៅថ្ងៃនេះគឺឯងបានប្រកាន់បានមិនអាចប្រកាន់បាននេះស៊ីនរងរងនាងពិតជាថោកទាបណាស់កាលពីឆ្នាំនោះបងមិនមែនលោកគ្រូលំអៀនទេយើងបានខ្លាចជាមេបាក់សៀវយ៉ាបាត់ទៅហើយគឺនឹងជាអ្នកដណ្ដើមគ្រប់យ៉ាងចេញពីយើងទេនាងតាមតែមើលអីអេអ្នកនាងចៃនាងហ៊ានមកប្រហើនហើយរត់មកចំពោះមុខគ្រូមីងយើងផងចាំមើលយើងនឹងតាមរកនាងសៀវស៊ីកុំតាមអីពេលនេះគ្រូមីងមានការសំខាន់ជាងចៅយានីទៅទៀតមានរឿងអីទេអ្នកគ្រប់គ្នានៅថ្ងៃនេះខ្ញុំចង់ប្រើកម្មវិធីនេះប្រកាសរឿងមួយចាប់ពីថ្ងៃនេះតទៅសៀវស៊ីនឹងក្លាយទៅជាមេបាក់បាក់សៀវយ៉ាបន្ទាន់នៅមានផ្លាកបញ្ជានេះជាតំណាងឲ្យ ដោយមានផ្លាប់បញ្ជានេះជាតំណាងឲ្យអ่ะគ្រូមីងនេះគ្រូមីងត្រូវវណ្ណាធ្វើឲ្យខឹងឡើងខ្លាចទៅជាលែងដឹងអីទៅហើយអីអាចាស៊ូស៊ីងឯងនៅចាំអ្វីដែលគ្រូមីងនិយាយជាមួយឯងដែរទីងបើសិនជាគ្រូមីងមិនអាចរកសិស្សដែលស័ក្តិសមបានឯងនឹងខ្លាចទៅជាមេបបស៊ីយ៉ាបន្ទំគ្រូមីងហ្នឹងក៏ដល់ពេលវេលាដែលចូលនិវត្តន៍ដែរនិយាយអញ្ចឹងវិនស៊ូស៊ីងទៅជាបេទេវតាអ៊ូវៃពិតប្រាកដហ្នឹង គឺមែនហើយកុំតែប្រមុខគ្រួសារទាំងបីមកតពេលទៅមិនចង់ពេលទេវតាសៀវយ៉ៃជាមួយពេលទេវតាអ៊ូវៃប្រកាសជាត្រូវចេញពីកម្មវិធីទេវតាអ៊ូវៃអ្នកនឹងកុំលើកលែងឲ្យវិនណាថោកទៀត មិន មិនសោះ ស្មានថាវិនសៀវស៊ីងចេះសើក្មួយបែរទេវតាសៀវយ៉ាងមែនសឹងយើងពិតជាត្រូវចាយយាយនេះធ្វើបាបឡើងវេទនាមែនអើសៀវស៊ីងមុននេះជាការយល់ច្រឡំទីងខ្ញុំមិនបានបន្លំខ្លួនជាឯងទេណាអើមានមកពីផងឯងបានតែងបើសិនជាឯងចង់ឲ្យយើងលើកលែងឲ្យនោះនាងក៏ឲ្យយើងវាយតាមសម្រួលទីងអេសៀវស៊ីងណាណាយ៉ាងណាជាប្អូនឯងដែរមានគេមើលថែប៉ាឯងជាច្រើនឆ្នាំមកនេះនេះឯងពិតជាចង់វាយប្អូនឯងពិតមែនអី សៀវស៊ីពីពេលនេះទៅឯងគឺជាមេបសៀវយ៉ាងហើយអញ្ចឹងឯងមកផ្ទះគ្រួសារវិនវិញមកប៉ាក៏ស្រឡាញ់ឯងដែរណា បងដល់ពេលនេះទៅហើយពួកឯងមកនិយាយពីអស់ទាំងនេះគឺពិតជាថោកទៀតណានាងនាងចាំធ្វើស្អីប្រកាសជាឲ្យនាងសងអ្វីដែលនាងបានធ្វើនឹងហើយ អូ គ្រូយ៉ែងលោកប្តីគ្រូមីងជំនួយការលាវពួកយើងទៅផ្ទះវិញ ចាប់ពីពេលនេះតទៅផ្ដាច់រាល់ការសហការរវាងគ្រួសារហ្វូជាមួយគ្រួសារវិនទាំងអស់ហើយនឹងមិនមានពាក់ព័ន្ធគ្នាទៀតទេអឺនេះនេះយកហ្វូនេះយកហ្វូហ៊ានបន្លំខ្លួនធ្វើជាសិស្សបែទេវតាគ្រួសារចៅយើងផងនឹងផ្ដាច់សហការជាមួយគ្រួសារវិនទាំងអស់ នៅមានគ្រួសារហូទៀត នៅមានគ្រួសារលីទៀតអាហាប្រមុខគ្រួសារទាំងបីលោកស្ដាប់ខ្ញុំនិយាយសិននេះជាការយល់ច្រឡំទេ លោកប៉ានេះគេធ្វើយ៉ាងម៉េចទេ មើលរឿងល្អមីកូនចំសៀតឯងធ្វើធ្វើគ្រួសារវិនយើងចប់ហើយ ចាប់ហើយចាប់ហើយនៅពេលនេះស្អីក៏លែងមានដែរចាប់ហើយអត់ទេយើងបានចាញ់ទេមែនហើយយើងទៅរកហ្វូសៅធីងសិនវិនស៊ីវស៊ីងយើងគ្មានថ្ងៃចាញ់ឯងទេនាងឯងចាំតែមួយទេ កាលពីមុននាងប្រាប់យើងថាឲ្យតានាងបានឡើងជាមេបសៀវយ៉ាវហើយស្របយកវិជារបស់ស៊ីនរងរងហើយនាងក៏អាចព្យាបាលជើងឲ្យយើងបានឲ្យជាសះស្បើយតែពេលនេះផែនការបរាជ័យហើយជើងយើងនាងគិតយ៉ាងម៉េចទៅ អ្នកប្រធមលើកមុនវាជាឧបទ្ទហេតុទីងឲ្យទៅលោកប្រាប់ផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតនោះ យើងបានឲ្យឱកាសនេះជាច្រើនដងហើយនាងកុំភ្លេចឲ្យសោះកាលពីពេលនោះនាងហាត់វិជាបិសាចត្រូវបិសាចចូលខ្លួនគឺយើងជាអ្នកជួយនាងដែលមានច្រើនឆ្នាំនេះទៀតបើមិនមែនយើងឲ្យឆ្នាំនាងរកខែយកទៅគ្រប់គ្រងកម្លាំងធាតុនាងទេនាងងាប់យូរហើយ អ្នកប្រហ្វូបើសិនជាចង់ឲ្យជើងលោកជានោះមិនចាំបាច់ពឹងលើស៊ីនរងរងសឹកនោះទេ នាងនៅមានវិធី ហ្វូយានចឹងគេមានវាសនាខ្ពស់ណាស់ឲ្យតែឲ្យគេពាក់ខ្សែដៃនេះគឺអាចខ្ចីសំណាងបដូរវាសនាបានហើយដល់ពេលនោះមិនត្រឹមតែជើងលោកអាចជាទេហ្វូយានចឹងគេក៏អាចឡងអំពើទៅវិញដែរឬមកគឺមកពីអំពើការពីលើកមុនបរាជ័យបានជាអ្នកប្រហ្វូឡើងជឿជើងបែបនេះអ្នកប្រហ្វូវាជាបដូរវាសនាការពីលើកមុនគឺជាវិជាដែលបាក់សៀវយ៉ៅហាមខន់នោះវាគឺជារឿងងាយណាស់សម្រាប់ស៊ីនរងរងប៉ុន្តែលើកនេះខ្ញុំហ៊ានធានាថានឹងមិនមានបញ្ហាអ្វីទៀតនោះទេជាច្រើនឆ្នាំនេះហ្វូសាធីងមានទំនាក់ទំនងជាមួយគ្រួសាររាជវង្សបរទេសបើសិនជាយើងអាចតាក់គេបានគេប្រកាសជាព្រមជួយយើងកសាងគ្រួសារវិញឡើងវិញមិនខានអ្នកប្រហ្វូមិនចឹងខ្ញុំជួយលោកតាចាស់នេះមិនបានហេតុអីក៏មិនបានវាជាប្រូជីវិតនេះត្រូវតែឲ្យអ្នកម្ខាងទៀតពេញចិត្តទទួលយកទៅបាននឹងយកទៅឲ្យគេនោះគេប្រកាសជាមានការសង្ស័យមិនខាននោះទេមិនចឹងក៏យ៉ាងម៉េចយ៉ាងណាក៏មិនអាចឲ្យអ្នកប្រហ្វូយកទៅឲ្យគេដល់ផ្ទាល់ដែរមនុស្សគ្រួសារហ្វូនៅមិនទាន់ដឹងរឿងអ្នកប្រហ្វូត្រឡប់មកវិញនៅឡើយទេ ពេលនេះយើងទៅវិញពួកវាមិនដឹងទៅហើយទេហ៎ អ្នកប្រហ្វូនៃរបស់លោកនោះគឺ ចៅយាននេះយើងជឿនាងម្ដងទៀតបើសិនជាលើកនេះនៅតែបរាជ័យទៀតនាងក៏ចាំឲ្យកម្លាំងបិសាចនោះឡងទៅនាងហើយឲ្យរលាយបាត់ពីលោកនេះទៅ អ្នកប្រហ្វូហើយចុកខ្ញុំវិញនោះពេលនេះខ្ញុំបានខ្លាចចំនួនរបស់លោកទៅហើយមិនចឹងលោកនាំខ្ញុំទៅផ្ទះរបស់លោកដែរទេនេះឲ្យតែយើងចាក់ចេញពីទីនេះកម្លាំងធាតយើងគឺពិតជាដូចដើមវិញមែនអ្នកក្រុមមីងនេះតែយ៉ាងម៉េចនឹងស៊ូស៊ីឯងជាមួយយើងចេះត្រឡប់ទៅវិញមុនទេគ្រូមានរឿងត្រូវចាត់ការបន្តិចគឺពិតជានៅត្រាំនេះពិតមែនគឺជាគុជពីរឈិនត្រីជាលីពាន់ឆ្នាំត្រីជាលីពាន់ឆ្នាំនេះមើលតែចិត្តខ្លាចជាមនុស្សទៅហើយយកវាទៅធ្វើស៊ុបនោះប្រកាសជាឆ្ងាយមិនខានទីមកចាំបន្ទោសនោះក៏បន្ទោសឯងទៅនៅជាមួយមនុស្សខុសទេទុកជីវិតឲ្យខ្ញុំផងតែតែមិនដល់សើចៃខ្ញុំគ្រាន់តែធ្វើការឲ្យគេទេកុំហូបខ្ញុំអីឯងគួរតែចាំម្នេះមកសើចច្បាំងមកគិតថាមកទីនេះហើយអាចត្រឡប់ទៅវិញបានតែងាយងាយមែនទេចៅយានីនេះឯងដាក់អន្ទាក់យើងឯងឯងបានមកផ្លាញ់រឿងល្អរបស់យើងនៅក្នុងកម្មវិធីយ៉ាងប្រកាសជាមិនដោះលែងឯងទេលើកនេះមកឯងមិនស្លាប់គឺយើងជាអ្នកស្លាប់ អេឈប់សិនយ៉ាងម៉េចនាងមានបណ្ដាំអីចង់និយាយអីអ្នកណាគេថាយើងចង់និយាយបណ្ដាំចុងក្រោយនោះយើងណាំងគ្រាន់តែចង់រត់គេចនោះទេសិនរងរងកុំខាងអីទៅអូនត្រូវជាលីបតឆ្នាំឯងនោះយើងទៅឲ្យឯងហើយហើយណាត់តែខ្លួនឯងនៅស្រួលជាងឯងចេះសម្រាប់ត្រីដែរទេអើគ្រូមីងជឿថាឯងប្រកាសជាអាចធ្វើបាន អូនចេះដែរទេមិនចឹងចាំបងធ្វើវិញ មិនចាំបាច់ទេកាលពីមុនអូនធ្លាប់សម្រាប់ជ្រូកទៀនគ្រាន់តែត្រីមួយសោះគឺងាយងាយទេបងស្រីស្អាតកុំសម្រាប់ខ្ញុំអីក៏ជាសម្លេងអីហ្នឹង ឯងគឺជាត្រីមាសមួយក្បាលមុននេះហ៎ អីចុះត្រីមួយក្បាលនេះគួរចង់ញ៉ាំមុនពេលខ្លះចំនួនទៅទៀនស៊ូស៊ីអាចឆាប់យកនាងល្អិតនេះយកទៅធ្វើស៊ុបទៅប្រកាសជាឆ្ងាញ់មិនខានទេអត់ទេអត់ទេម៉ាមីខ្ញុំជាត្រីសំណាងល្អម៉ាក់ចិញ្ចឹមខ្ញុំនៅផ្ទះទេខ្ញុំអាចនឹងសំណាងល្អឲ្យម៉ាមីនឹងសំណាងល្អឯងនាងចាំឯងនេះមកគួរឲ្យស្រឡាញ់ដែរតែបើសិនជាឲ្យយើងសម្រាប់ឯងនោះយើងក៏មិនដាច់ចិត្តដែរខ្ញុំថាឲ្យម៉ាមីប្រកាសជាមិនដាច់ចិត្តញ៉ាំខ្ញុំទេនេះឯងហើយយើងថាមកឯងនោះនោះក៏ជាប៉ាឯងប៉ាប៉ាខ្ញុំប្រាប់ប៉ាគាត់ជាក្អប់នឹងប៉ាប៉ាមករយៈនេះការងារប៉ាជាបញ្ហាអីមែនទេ មិនបានចាញ់ដឹងចឹង រួចហើយ នាយកហ្វូការសហការជាមួយក្រុមហ៊ុនសង្ពីងពេលនេះគេព្រមហើយគេនឹងសញ្ញាកិច្ចសន្យាភីមលើកនេះពួកយើងចំណេញយ៉ាងហោចណាស់ក៏បីកោតដែរ រឿងការសហការនោះគឺឯងជាអ្នកជួយហ៎ ប៉ាប៉ាគឺជាមនុស្សមានវាសនាខ្ពស់តាំងពីកំណើតខ្ញុំគ្រាន់តែទៅប្រើកម្លាំងធាតុបន្តិចបន្តួចរបស់ប៉ាតែប៉ុណ្ណោះនឹងកូនត្រីនេះមានសំណាងយ៉ាងនេះបើសិនជាមាននាងជួយនោះយើងមិនចាំបាច់ត្រូវនៅចិត្តហ្វូយិនជើដើម្បីកែប្រែវាសនាទេស៊ូលីងបើសិនជាអាចអាចជួយប៉ាឯងបានចំពោះរឿងការងារនោះបើចឹងកូនជួយមើលឲ្យបានតិចមើលតើកូនអាចជួយកែប្រែវាសនាក្ររបស់ម៉ាក់នោះបានដែរទេមកស្ជបាយកែប្រែវាសនាក្ររបស់ម៉ាក់មីនោះគឺបានគឺពិតជាងាយនឹងអើមកស្ជបាយទេអើមកស្ជបាយទេឲ្យតែម៉ាមីទៅពាក់ព័ន្ធជាមួយអ្នកមានវាសនាខ្ពង់ខ្ពស់ទេគឺបានហើយអឺកូនត្រីទៅតែប្រែកន្លះជាមនុស្សនោះមិនអាចនិយាយច្រើនបានទេគ្រូមីងយកគេទៅចិញ្ចឹមនៅអាងទឹកខាងក្រៅផ្ទះសិនណាតាពួកយើងអឺហ្នឹងទឹកភ្លៀងអីតើអ្វីទៅជាទឹកភ្លៀងនោះយើងប្រាប់ឯងរឿងអនាគតនោះមិនអាចបាច់ធ្លាយបានទេបើសិនជាឯងហ៊ានទៅនិយាយផ្ដេសផ្ដាស់ទៀតយើងប្រកាសជាស្ងោឯងមិនខានយើងចឹងឯងរកយើងមានការអ្វីដែរ តែទេវតាសៀវយ៉ាខ្ញុំមានរឿងចង់សុំទិញ ឯងរៀបការជាមួយស៊ូស៊ីទៅហើយនៅហើយយើងបតិវត្តស៊ូយ៉ាអីទៀតទេ គ្រូមីង បែបនេះទៅសាំបន្តិចនិយាយទេឯងរកយើងមានការអី អអឺគ្រូមីងខ្ញុំសួរគ្រូមីងទិញវិធីដែលអាចកែប្រែវាសនាក្រឲ្យសៀវស៊ីបាន នេះតើឯងចង់ជួយស៊ូស៊ីកែប្រែវាសនាឯង អឺព្រោះអីសៀវស៊ីនឹងធ្លាប់ប្រាប់ខ្ញុំថាឲ្យតែខ្ញុំនៅជាមួយនាងបានយូរគឺអាចកែប្រែវាសនានាងបានហើយតែមួយរយៈនេះនាងនៅតែមិនអាចពាក់ខោអាវថ្លៃថ្លៃបានទើបខ្ញុំចង់សួរគ្រូមីងមានវិធីអីទៀតដែរទេ អ្នកចំស៊ូស៊ីគឺជាមនុស្សស្រីអារឿងបែបនេះគួរតែឲ្យគេជាមនុស្សប្រុសនេះហ៊ានបន្តិចហើយនេះឯងសួរមនុស្សត្រូវហើយចាំតិចនេះឯងក៏មើលសៀវភៅនេះឲ្យបានចាប់ទេឯងគឺអាចកែប្រែវាសនាស៊ូស៊ីបានហើយ អរគុណគ្រូមីង អីមើលពេលថ្ងៃមិនសាកសិតទីនៅពេលយំគូតែនៅជាមួយស៊ីស៊ីទៅពីរនាក់នោះពួកឯងមើលជាមួយគ្នាទៅទៅសាកសិននេះបងប្រកាសច្បាស់ទីថាមកសភៅនេះហើយអាចកែប្រែវាសនាខ្ញុំបាននោះ គ្រូមីងចំណាឲ្យមកបងវាប្រកាសជាគ្មានបញ្ហាទេ បានចឹងក៏ចាប់ផ្ដើមទីមិនបានជានឹងមិនតន់ចាប់ផ្ដើមទៀនបងធ្វើហ្នឹង គឺសៀវភៅយកមកខុសហើយខ្ញុំទៅបដូរសិនអូនធ្វើអី សៀវភៅនេះគ្រាន់តែមើលក៏ដឹងថាជារបស់គ្រូមីងដែរមិនអាចខុសទីបើបងមិនព្រមជួយអូនអូនរៀនខ្លួនឯងក៏បានដែរ មិនបានទេសៀវស៊ីអូនកុំបើកមើលអីសោះ នេះតាជាវិជាស្អីទេមិនបានជាមនុស្សពីរនាក់ទៅអោបគ្នាអញ្ចឹង សៀវស៊ីនេះនេះមិនមែនជាអីដែលអូនគូមើលនោះទេអូនឆាប់លែងបងភ្លាមក ុំអូនអូនកំពុងរៀន អូនអូនចង់ធ្វើអី អឺ អាយ៉ា វិនសៀវស៊ីអូនលែងបងភ្លាម តែតែមានរឿងអីទេមិនបានជាមេដងយើងលុតញាប់យ៉ាងនេះមកតែប្រហែលជាវិជានោះបានផលហើយដើម្បីអនាគតស៊ីវស៊ីយើងជួយនាងបន្តិចទៅចឹងនេះបងរួចពីយន្តរបស់អូនយ៉ាងម៉េចទេគិតយ៉ាងម៉េចទៅគិតយ៉ាងម៉េចទេមកក៏បេះដូងយើងលុតលឿនណាស់នេះតែយើងហាត់កូនឡើងបិសាចចូលខ្លួនហើយអី អ សំណាងឯងបិសាចមិនបានចូលខ្លួនទេក្រុមមីងបាប់យើងទៀតហើយសុភៅនេះគ្មានបានផលអីតិចទេតែវិញល្អជាង យានជៅនេះតាភ្នែកចៅភ្នែកចៅយ៉ាងម៉េចនឹង កាលពីជប់មុនគេសង្កត់ខ្ញុំនៅលើក្រែងខ្ញុំគ្រាន់តែដាក់ទោសគេបន្តិចទេ ថ្ងៃក្រោយរឿងបែបនេះកុំនិយាយនៅចំពោះមុខគេឯងច្រើនអញ្ចឹងណា នេះថាហេតុអីទេ អឺ គឺស៊ូស៊ីនាងធំឡើងនៅលើភ្នំមានរឿងខ្លះនោះនាងពិតជាមិនដឹងអីនោះទេ ជាហើយបងមើលទៅ ភ្នែកខ្ញុំជាហើយ បានហើយនាំគ្នាញ៉ាំបាយទេ មកញ៉ាំបាយទៅ លោកម្ចាស់អ្នកស្រីអ្នកប្រុសធំមកវិញហើយបងប្រុស ហ្វូសៅធីងមិនបានជាឯងមកអញ្ចឹង ខ្ញុំមកវិញនេះលោកយាយមិនមែនគួរតែសប្បាយចិត្តទេ ឯងគឺជាកូននាងថប់ទីមិនទាន់រៀបការក៏មានកូនឯងមកវិញយើងត្រូវតែសប្បាយចិត្តអញ្ចឹងឯងហើយ លោកក៏ជាកូនអត់ខានស្លាមែនទីអ្នកស្រីហ្វូលោកម្ចាស់ហ្វូយ៉ាងណាក៏អ្នកប្រុសហ្វូជាសាច់ឈាមគ្រួសារហ្វូដែរគាត់មកវិញលើកនេះគ្រប់គ្នាមិនស្វាគមន៍ក៏ហើយចឹងបើជាប្រមាថគាត់ថែមទៀត ឬគ្រូសាហ្វូយើងវាមានទៅក្បាលស្អីនាងទៅ លោកតាលោកយាយខ្ញុំដឹងថាអ្នកទាំងពីរមិនស្វាគមន៍ខ្ញុំទេតែវណ្ណានាងជាសង្សារខ្ញុំនាងមានផ្ទៃពោះហើយ ថាម៉េច គ្រួសារហ្វូមានច្បាប់ថាឲ្យតែជាឈាមកូនចៅគ្រួសារហ្វូគឺមិនអាចឲ្យអណ្ដែតនៅខាងក្រៅបានទេអញ្ចឹងហើយចាប់ពីពេលនេះតទៅនាងនឹងរស់នៅផ្ទះគ្រួសារហ្វូជាមួយខ្ញុំ នាងបើជាហ៊ានបោកគេថាមានផ្ទៃពោះផងវិញណានាងឆាប់សម្ដែងទេនាងមិនបានមានកូនទេ មិនមានកូនទេអី អញ្ចឹងពិបាកណាស់តម្រាប់តែវណ្ណអ្នកប្រុសហ្វូឲ្យនាំមកបានអញ្ចឹងមិនអាចឲ្យវិនស៊ូស៊ីបំផ្លាញរឿងល្អរបស់យើងបានទេនាងនិយាយប្រទេសបណ្ដាអីអញ្ចឹងបានទៅប៉ែតពិនិត្យជាមួយនឹងសៅធីងរួចហើយមិនអាចគ្មានកូននោះនាងក៏ហកក៏មិនត្រៀមប្រត់ទុកមុនផងមុននេះយើងបានទេរួចហើយនាងធ្លាប់រំលោភតូន4ដងហើយនេះនាងមានវាសនាមិនអាចមានកូនបានទេតែនាងហ៊ានតែបន្ទីពេនតែពិនិត្យជាមួយយើងដែរទេ ក៏វិនស៊ីវស៊ីដឹងថាយើងរំលោះកូន4ដងអញ្ចឹង វិនស៊ូស៊ីនាងបើជាហ៊ានអត្តមានយើងទៅចំពោះមុខគេអាចច្រើនយ៉ាងនេះផង បងប្រុសបងមកវិញទាំងអស់គ្នាប្រកាសជាស្វាគមន៍បងហើយតែកូនក្នុងពោះវណ្ណាជាការពិតឬខ្លាញ់ខ្លាយថ្ងៃក្រោយគង់តែដឹងទេនៅតែបងយើងដឹងអីមិនទុកយើងជាអ្នកក្រៅណានេះគឺជាអង្កម្មដែលយើងបានទៅសុំពីវិហារមកទុកការពារឯងសង្ឃឹមថាឯងមិនរើសអើងទេ អាចឈប់សិនអង្គកម្មនេះមានបញ្ហាហើយមានបញ្ហាយ៉ាងម៉េចស៊ីវស៊ីនាងដាក់ទំនាយថាយើងគ្មានកូនណាមកថាកម្មសៅធីមានបញ្ហាទៀតយើងថាអ្នកមានបញ្ហានោះគឺជានាងទៅវិញទេមកតែកាលណាកម្មវិធីកាលពីលើកមុននោះនាងតែបានយើងវាយមិនទាន់រៀងទេ អេស៊ីស៊ី ធ្វើអីហ្នឹងកំខត់អូនលើកនេះអូននឹងវាយវាឲ្យដល់រត់ថ្មិញពេញនឹង បានហើយបានហើយបាន ចាំមកថាវាហ៊ានដាក់បាប្រាស់គេទៀតដែរទេ បានហើយអង្កម្មនេះយើងយកហើយនេះយកហើយខ្ញុំនាំស៊ីស៊ីទៅប្រោខៅសិន មកតែលើកនេះវណ្ណាអាចមកផ្ទះគ្រូសាហ្វូបានប្រកាសជាមានពាក្យព័ន្ធនឹងចៅជានេះមិនខានបានហើយឲ្យកម្មមកយើងមកយើងទទួលទុកចំនួនយានចេញចាំយើងយកទៅឲ្យគេឲ្យហ្វូយានចេញបងលេខអូនភ្លាមនេះបងនៅខាងណាហ្នឹង ពួកវានៅកន្លែងងងឹតពួកយើងនៅកន្លែងភ្លឺបងខ្លាចថាបង្ករឿងធំហើយមានរឿងដល់លោកតាលោកយាយ ប៉ុន្តែរឿងវិជាបដូរវាសនាកាលពីលើកមុនពួកវាជាអ្នកធ្វើអូនពិតជាទ្រាំបានទេមានមធ្យោបាយហើយសៅធីងញ៉ាំទឹកទេអសុំទៅផងសុំទៅផងអ្នកប្រុសហ្វូសុំទៅផងនេះសុំទៅ អ្នកណានៅទីនេះ នេះបងបំភ័យអូនហើយ គឺថ្ងៃក្រោយអូនមិនអាចធ្វើរឿងគ្រោះថ្នាក់អញ្ចឹងទៀតបានទេមកជាមួយបង អ្នកប្រុសហ្វូខ្ញុំដឹងហើយប្រកាសជាវិនស៊ីវស៊ីហ៎អើយវិនស៊ីវស៊ីប្រកាសជាដាំពើលើខ្ញុំហើយ នាងភ្លឺនឹងមិនឆាប់ទៅរកចៅយាននេះទៀត ខ្ញុំដឹងហើយអវិនស៊ីវស៊ីនាងអញចាំតែមើលទេ ឆប់សិនបានអង្កម្មនោះបានឲ្យហ្វូយានចៅអញ្ចឹងប្រាប់ចៅយាននេះឲ្យឆាប់ចាត់ការកុំឲ្យមានបញ្ហាតាមក្រោយ ណាប្រុសឯងតើឲ្យមនុស្សខ្លំមើលចៅយិននេះជាមួយសិនរងរងទៅមានរឿងអីឆាប់ប្រាប់យើងភ្លាមបានណាប្រុសសម័យនេះរកពេទ្យព្យាបាលពិបាកណាស់សំបីតែពេទ្យស្ដេចក៏មិនអាចព្យាបាលជើងឲ្យយើងបានដែរចៅយិននេះនាងគូតែព្យាបាលជើងយើងលើកនេះឲ្យបានមិនចឹងទេ នាងច្បាស់ហើយមែនទេថាបានឲ្យកម្មនោះទៅហ្វូយិនជិលហើយនោះខ្ញុំអវិជ្ជាថោកទាបបដូរវាសនាគេនេះឯងក៏ធ្វើទៅរួចអញ្ចឹងពិតជាឲ្យតម្លៃឯងពេកហើយសិនរងរងនាងហ៊ានបំផ្លាញរឿងល្អរបស់ជើងផងហាមិនល្អទេក៏មិនមានរឿងហើយ មានរឿងអី ឡើងតាពេលហើយគ្រូមីង គ្រូមីង អ្នកគ្រូមីងគ្រូមីងមិនអីទេស៊ូស៊ីចៅយិននេះឯងតែធ្វើរឿងអាក្រក់បែបនេះឯងរកផ្លូវស្លាប់ដោយខ្លួនឯងមែនទេកុំនិយាយអត់បានការនោះឲ្យគួយពេកឆិនមកជើងចាំស្វែងគ្រូមីងយើងពូតស៊ូយើងថាប្រាប់ឬអត់សិនទេ ស៊ូស៊ីស៊ូស៊ីគ្រូមីងស៊ូស៊ីនឹងមកកាត់នៅមែនទេពេលនេះខ្ញុំលើកឡើងប៉ូលីសភ្លាម ប៉ណ្ណឹងប៉ូលីសគ្មានបានការទេវិជាដែលចៅយិននេះហាត់នេះមិនមកជាវិជាបាក់សៀវយ៉ាទៀតទេតាមពិតគឺអញ្ចឹងសិន ស៊ូស៊ី ចាំប្រូជួយឯងមួយចឹងហាមកទេអាសិនរងរងឯងបាច់ជាហ៊ានឲ្យវាលេបគុតពីរឆិនរបស់ជើងផងគុតពីរឆិននេះតែនោះក៏ជាស្អីទេគុតពីរឆិនជាគុតសត្វទេពីបុរាណប្រែកាឡាឡើងមកចៅយិននេះរបស់ល្អយ៉ាងនេះនាងបាច់ជាមិនចេះប្រើទៅវិញមើលទៅគឺពិតជាល្ងងមែនសត្វទេពយិនផាំងឯងស៊ូស៊ីពេលនេះមិនត្រឹមតែចៅយិននេះទេបើតែយើងក៏មិនមែនជាដៃគូវាដែរក្នុងនាមឯងជាមេបាក់សៀវចាញ់ពេលនេះដល់ពេលចាត់ការពួកក្បាត់បាក់ហើយមកស្មានថារបស់ដែលចៅជានេះធ្វើក្បួននៅទីនេះជារបស់ល្អចឹងសិនវិនស៊ីវស៊ីឯងស្មានអីមានសំណាងល្អយ៉ាងនេះគាត់ពីឆិននៅជាមួយយើងយូរយ៉ាងនេះយើងអាចមិនដឹងថាវាអាចជួយបង្កើនកម្លាំងធាតុយើងបានបានបានចឹងទៅហើយនោះយើងក៏ជួយគ្រូមីងយើងកំចាស់សើក្បាត់ទៅចឹងកុំនិយាយពីអត់បានកើតនោះថ្ងៃនេះទុកបើជាយើងត្រូវវាពោះនាងក៏យើងត្រូវយកគាត់ពីឆិនមកវិញដែរអ្នកគ្រូមីងពេលនេះខ្ញុំមានអារម្មណ៍ថាក្នុងខ្លួនពោពេញទៅដោយកម្លាំងធាតុចង្រៃយោយីមីងរឿងអីក៏ដោយក៏សុទ្ធតែមានផលកម្មដែរអញកុំខំម្ដងហើយម្ដងទៀតនេះសម្រាប់អីបណ្ដៃយើងសម្រាប់អីយើងខំប្រាប់អស់ពីខ្លួនប៉ុន្តែអ្នកដែលចំណេញគឺជានាងជាមួយវិនស៊ូស៊ីទៅវិញយើងប្រាប់នាងយើងគ្មានថ្ងៃព្រមចោះចាញ់ទេបើសិនជាអ្នកក្រហ្វូដល់ថាយើងមិនចូលទៅជួយចៃយីនីនោះក៏ប្រកាសជាដាក់ទោសយើងមិនខានទេសយហើយនៅលើខ្លួនយើងមានតែថ្នាំតែត្រៀមឲ្យហ្វូយិនចែកកាលពីមុនទេណាស់ហើយមានតែតាមនឹងទេមកតទៅនេះតែហើយណាតាមព្រមតែខ្លួនទៀត ស៊ូស៊ី ពួកយើងឆាប់ទៅពួកយើងចេញពួកយើងចេញលោកមិនអីទេ មិនអីទេ ស៊ូស៊ីឯងនាំយើងចេញទៅវិញទេទុកឲ្យគ្រូមីងទៅតាមពួកវិញចាប់បានតើពួកយើង តឹង តើគេចាំខ្ញុំទៅយកឲ្យលោកណែទឹកមកហើយជាថ្នាំសម្រាប់មិនស្មានថាវិនសៀវស៊ីបើវាលេបពុតពីឈិនយើងហើយបើជាអាចមកយើងអត់របួសធ្ងន់ទៅវិញ នេះជាវិធីយកជីវិតទៅសងជីវិតដែលនាងនិយាយនោះហ៎ ខ្ញុំ យើងបានឲ្យឱកាសនាងច្រើនដងហើយ សយហើយខានេះហ្វូសាធីងមិនទាន់អាចថ្នាំយើងទេកម្លាំងទេវិសាជើងចេញមកទៀតហើយអ្នកប្រុសហ្វូបើសិនជាខ្ញុំស្លាប់នោះមួយជីវិតលោកនេះគ្មានអ្នកណាអាចជួយលោកឆាប់បានទេ នាងគំរាមយើងហ៎ អ្នកប្រុសហ្វូប្រហែលជាមិនដឹងទេមុននេះខ្ញុំក៏ទៅតែដឹងថាគុជពីឈិនវាតែវិសាទេពយើងផាំទេប៉ុន្តែពេលនេះវាត្រូវវិនស៊ឺស៊ីលេបាត់ហើយមិនតែយកឈាមបេះដូងវាមកទេតើអាចជាបាត់ជើងលោកអាជាវិញបាន រឿងនេះគឺពិតមែនហ៎ គឺពិតច្បាស់ហ្នឹងបើសិនជាខ្លាចខ្លាចនោះលោកអាចទៅជីវិតខ្ញុំបានភ្លាមអាដុំមាសច្រើនណាស់ ចូលចិត្តដែរទីជារបស់ចៅទៅទាំងអស់នឹង លោកតាលោកយាយស៊ូស៊ីទាំងអស់គ្នាធ្វើហ្នឹង លោកប្តីអូនតែតែអាចបរិបមានតម្លៃបានហើយថ្ងៃនេះលោកតាលោកយាយបានឲ្យដុំមាសមកអូនអូនអាចកែប្រែវាសនាបានហើយមិនស្មានថាគ្រាន់តែគេជាមួយគ្នាក៏អាចកែប្រែវាសនាបានបើដល់អញ្ចឹងមិនកែជាមួយបងទេ អូយលោកតាលោកយាយខ្ញុំមានរឿងចង់និយាយជាមួយស៊ូស៊ីទៅពីរនាក់តិចអូន បង ម្នាក់ អូនមកធ្វើអីទេនេះតាបងចាំដណ្ដើមមាសរបស់អូននេះអូនប្រាប់បងនេះគឺលោកតាលោកយាយជាអ្នកឲ្យអូននោះទេណាមិនឲ្យបងទេ គ្មានអ្នកណាអាចដណ្ដើមជាមួយអូន បែ បានទេ បនេះទៅសំទេ អីគេ គឺលុយនឹងឯងពេលនេះពួកយើងជាប្តីប្រពន្ធនឹងគ្នាកាលពីមុនថាទុកថាអូនសុយมันអាចប៉ះរបស់មានតម្លៃបានពេលនេះអូនអាចកាប្រែវាសនាបានហើយបងจะទុកថាប៉ះបើឲ្យអូន អូននេះ នៅក្នុងកាត់នេះមានលុយប្រហែលទិញ ពីកោន ចំនួន2កោដេញអើក៏លោកប្តីលោកប្តីបច្ចុប្បន្ននេះខ្លាចជាអ្នកមានណាយខ្លាចជាអ្នកមានណាយលើកនេះយើងមិនត្រឹមតែអាចកាប្រែវាសនាបាននៅអាចតកសាងកន្លែងឲ្យលោកគ្រូបានទៀតតានាំអូនទៅផ្សារថ្ងៃនេះអូននឹងចេះលុយម្ដងអូនក៏នឹងទៅសារអារម្មណ៍ជាអ្នកមានម្ដង មនុស្សយើងបានរៀបចំរួចរាល់ហើយឯងទៅយកឈាមបេះដូងវាទៅក៏ឆាប់យកមកឲ្យយើងមក គ្មានបញ្ហាទេលោកកុំបារម្ភអីវិនស៊ីវស៊ីយើងលំបាកណាស់តម្រុំតែវណ្ណអ្នកប្រហ្វូឲ្យផ្ដល់ឱកាសឲ្យយើងបានចាំមើលនេះរត់ចេញយ៉ាងម៉េច អញតាមមើលនាងទៅយើងទៅទទួលទូរស័ព្ទទេ បាន គ្មានលុយទិញទេកំប៉ាញ់សន្តិសុខនេះក៏អញ្ចឹងដែរអ្នកសុំទានអីក៏ឲ្យចូលមកដែរយើងមិនមែនជាអ្នកសុំទានទេតាំងពីក្បាលរហូតដល់ចុងជើងតម្លៃម្ដង100យន់ផងអ្នកមិនមែនជាអ្នកសុំទានអញ្ចឹងជាស្អីយើងប្រាប់នាងក៏ឲ្យនៅហាងយើងរើសមួយណាក៏តម្លៃ5ខ្ទង់ដែរយកអ្នកទៅលក់ក៏សមមិនគ្រប់ផងឆាប់ចេញតែណាគេថាយើងគ្មានលុយនោះយើងក៏នឹងយកឈុតដែលយើងមើលមុននេះទាំងអស់ក្រៃនេះមិនមែនជាការខ្មៅជន់ខ្វត់ដែលនៅក្នុងមានកំណត់ទេមិនបានជានៅក្នុងដៃនាងទៅវិញតើនាងមិនមែនទៅលួចគេទេយើងយើងមិនបានលួចទេកាត់នេះគឺប្តីយើងឲ្យមកយើងទេប្តីនាងឯងនាងលួចកាត់គេក៏ណាស់ចឹងនាងនឹងមិនឡាំខ្លួនជាប្រពន្ធនាយកទៀតកាត់នេះមានតែនាយកហ្វូទេទើបមានថ្ងៃនេះយើងនឹងបដៅនាងឲ្យនាយកហ្វូម្ដងនាងចាំតែមើលទៅណាស្ងៀមនាងបាត់ធ្វើស្អីយើង អ្នកស្រីនេះគឺ វានិយាយថាកាត់យើងនេះលួចគេមកជួយបកស្រាយវាដឹងតិចទេនាងប្រើវិជាបិសាចស្អីនាងបាជា បាត់បនអ្នកណាឲ្យអ្នកនិយាយបែបនេះជាមួយអ្នកស្រីជឹង អ្នកស្រីនាយកអីនាងសុំទាននេះបន្លំខ្លួនជាអ្នកស្រីក៏ណាស់ហើយចឹងនាងនឹងឲ្យអ្នកសម្ដែងមកសម្ដែងជាមួយទៀតសន្តិសុខឯណាសន្តិសុខនោះថាមកអស់កោពីអ្នកនេះចាក់ចេញពីទីនេះភ្លាមទេ អ្នកណាហ៊ានដេញប្រពន្ធយើងចឹង នាយកនាយកហ្វូ នាងដឹងថាយើងជានាយកហ្វូ សុំ ដែរ ទោសផងនាយកហ្វូខ្ញុំមិនដឹងថាគាត់ជាប្រពន្ធលោកទេអ្នកស្រីអ្នកស្រីមិនចិត្តល្អកុំប្រកាន់ជាមួយខ្ញុំអីមួយនេះគឺជាខោអាវស្អាតជាងគេក្នុងហាងយើងអ្នកស្រីស្លៀកទៅប្រកាសជាស្អាតអ្នកស្រីលមើលទេ ខោអាវដែលប្រពន្ធយើងចង់បានយើងប្រកាសជាទិញឲ្យនាងហើយចំណែកនាងវិញយើងឲ្យពេលនាង3នាទីចេញពីទីនេះភ្លាមទៅ នាយកហ្វូ យើងមិនចង់និយាយលើកទី2ទេនាងម៉ានេះនាងយកខោអាវក្នុងហាងទាំងអស់មកយកតាមទំហំរបស់ប្រពន្ធយើងហើយយកទៅវិមានគ្រួសារហ្វូ ខ្ញុំនឹងទៅរៀបចំភ្លាមតែឈប់សិនខោដែលយើងយកទៅបុកចូលគ្នានោះតម្លៃប្រហែលទេបុកចូលគ្នាទៅតម្លៃប្រហែលជា2កោន2កោនដែរខោអាវនោះមិនចាំបាច់រៀបចំទេផ្លិត2កោននោះបងឲ្យអូនមក អូនកុំមុខលុយពេកបានទេ រី10រយពាន់ម៉ឺនសែនលានពីកោតមែនបាយ យកខោអាវដែលយើងប្រាប់នោះរៀបចំទាំងអស់មកនៅមានទៀតមួយនេះឲ្យនាងបដូរពាក់ ចាបានមិនស្មានថាកសែភ្នែករបស់ហ្វូយិនចេញក៏ល្អដែរសឹង មិនបានជាមិនទាន់ចេញមកទៀតស៊ូស៊ីស៊ូស៊ីអូនបដូរហើយណាស៊ូស៊ីស៊ូស៊ី មិនល្អទីងស៊ូស៊ីមានគ្រោះថ្នាក់ហើយវិនណាតាមពិតជានាងទៀតហើយមិនខុសទីងគឺយើងឈប់ខំប្រឹងអត់បានការទីងជីបចោលនាងត្រូវបានបាត់ហើយតែតានាងនាងចង់ធ្វើអីទីងចង់ធ្វើអីឯងប្រកាសជាសម្រាប់នាងឯងហើយយ៉ាងណាក៏គាត់ពីឈិននៅក្នុងពោះនាងដែរថាមិនត្រូវយើងផឹកឈាមបេះដូងនាងហើយយើងក៏អាចមានអាយុវិញតថាបានអូអ្នកក្រុមមីងស៊ូស៊ីឯងមិនអីទេខ្ញុំមិនអីទេឯងឯងចង់ធ្វើអីគឺហ្វូសាធីងឲ្យយើងធ្វើទីកុំសម្រាប់យើងអី អ្នកស្រីមិនល្អទេនាយកហ្វូជួបគ្រោះថ្នាក់ចរាចរណ៍ហើយ ខ្ញុំនិយាយថាម៉េចវិនស៊ូស៊ីមិនទៅទៀតទៅជម្រាបបញ្ជីជាមួយនាងវិនស៊ូស៊ី ពិតជារឿងបានការមួយធ្វើមិនកើតមែនរឿងបរាជ័យវិញរាប់មិនអស់ អ្នកប្រហ្វូតាប្រាប់ខ្ញុំចិត្តបានសម្រាប់ហើយមកពីជាងរងរងវាទី ឲ្យទៅវិញសៀវស៊ីវានៅជាអ្នកស្រីតូចគ្រួសារហ្វូយើងគ្មានថ្ងៃរកឱកាសបានទេ អឺនៃរបស់លោកនោះគឺ អ្នកស្រីបានសើមើលហើយគឺមកពីឡានដឹកតំណែងនោះគឺបាត់ទាំងសវឹងទើបមានគ្រោះថ្នាក់នោះ ណាសកសងមិនបានជាមានគ្រោះថ្នាក់បែបនេះរឿងនេះមិនធម្មតាទេវាប្រកាសជាមិនធម្មតាហើយហ្វូយិនចេះគេមានគ្រោះថ្នាក់នោះគឺមកពីនាង នាងគេបានថាម៉េចនាងគ្រូមីងនាងមិនបានប្រាប់នាងទេនាងតាក់ទងជាមួយហ្វូយិនទៅហើយទោះជានាងអាចកែប្រែវាសនាបានចង់ត្រូវគេសំណាងអាក្រក់ត្រូវជាប់ខ្លួនព្រោះតែនាងចង់ត្រូវគេនឹងត្រូវស្លាប់អត់រួចទេបាននាងមិនជឿក៏ទៅស៊ូស៊ីនរងរងទេសំណាងហេតុដែលហ្វូសោធីងតើសិបពីស៊ីនរងរងជាមួយវិនស៊ីវស៊ីទៅអាចក្រចំណុចខ្សោយវិនស៊ីវស៊ីបានមិនចឹងទេយ៉ាងប្រកាសជារកឱកាសមិនបានទេស៊ូស៊ីអញមិនអាចតាក់ទងជាមួយហ្វូយិនទៅបានទេតែការហេតុអីទេគ្រូមីងបានន័យថាអញទៅតាក់ទងជាមួយហ្វូយិនចេញអញកុំទៅស្រឡាញ់គេសោះហ្នឹងហេតុនេះគ្រូមីងបានដឹងរឿងនេះយូរហើយពីវាសនារបស់ខ្ញុំជាមួយនឹងហ្វូយិនចេញហេតុនេះតើគាត់មិនអាចខ្ញុំនឹងស្រឡាញ់ហ្វូយិនចេញនោះហ្វូយិនចេញហ្វូយិនចេញបានដល់ខ្លួនហើយអី សៀវស៊ីសៀវស៊ីពិតជាល្អណាស់ដែលអូនមិនអីនោះបងភ័យបងស្លាប់ហើយ ហ្វូយិនចេញពួកយើងលែងគ្នាទេ អ่ะសៀវស៊ីនេះអូនមិនស្រួលខ្លួនត្រង់ណា ការដែលខ្ញុំរៀបការជាមួយបងតែដើម្បីកែប្រែវាសនាក្ររបស់ខ្ញុំទេពេលនេះខ្ញុំបានដល់គោលដៅហើយខ្ញុំចង់លែងគ្នាជាមួយបងនេះគឺជាឯកសារលែងលះខ្ញុំបានសញ្ញារួចហើយបងសញ្ញាទេពួកយើងនៅតែលែងគ្នា បងមិនលែងទេសៀវស៊ីនេះអូនមានរឿងអីហ៎អូនប្រាប់បងមកពួកយើងទៅប្រឈមមុខជាមួយគ្នាបងមិនព្រមលែងឡាទេ លែងទេ បងមិនលែងទេ អូនប្រាប់ឲ្យបងលែងអ៊ំទេនៅពេលរៀបការនោះបងក៏បាននិយាយឲ្យបងគ្រាន់តែចង់ឲ្យលោកតាលោកយាយសប្បាយចិត្តទេសង្ឃឹមថាថ្ងៃក្រោយបងក៏ពាក់ព័ន្ធជាមួយខ្ញុំទៀតត្រូវឲ្យស្អែកនេះមក9យកឯកសារលេងលះមកពួកយើងជួបគ្នានៅកន្លែងលេងលះ សៀវស៊ីសៀវស៊ី នាយកហ្វូនាយកហ្វូនាយកហ្វូ កុំខ្វល់ជាមួយយើងយើងចង់ទៅរកសៀវស៊ី នាយកហ្វូនាយកហ្វូនាយកហ្វូ នេះតើឯងក៏ច្បាស់ហើយអីអឺហ្វូយិនចៅគេបានជួយខ្ញុំកែប្រែវាសនាក្ររបស់ខ្ញុំខ្ញុំមិនអាចនៅធ្វើបាបគេទៀតទេអ្នកគ្រូមីងនៅពេលខ្ញុំលេងលះហើយនោះគ្រូមីងអាចនាំខ្ញុំទៅវិហារបានទេថ្ងៃក្រោយមិនថាអញទៅដល់ទីណាទេគ្រូមីងនឹងនៅកំដរអញរហូតប៉ុន្តែមុនពេលអញទៅនោះមានរបស់មួយត្រូវតែយកទៅជាមួយមួយនេះគឺស្មោះឈានខុនអាចយករបស់ដាក់តាមខ្លួនបានរាប់ម៉ឺនមុងមិនថាអញទៅដល់ទីណាទេអញត្រូវតែយកស៊ីវលីទៅតាមខ្លួនជានិញ យានចៅគេទៅតែគ្រោះថ្នាក់ចរាចរណ៍ហើយស៊ីវស៊ីនាងនៅចង់លែងលះជាមួយគេទៀតនោះប្រកាសជាយានចៅតែធ្វើបាបស៊ីវស៊ីមិនខានទេមិនបានទេអូនត្រូវតែជម្រាបបញ្ជីជាមួយគេ អេយានចៅគេនៅមន្ទីរពេទ្យនៅឡើយទេអូនទៅជំរះបញ្ជីអីទៅអេសៀវស៊ីមិនបានជាឯងទៅបដូរពាក់ខោអាវពីមុនអញ្ចឹង មែនហើយស៊ីវស៊ីនៅក្នុងកាតនេះមានលុយ60កោតនេះជាលុយរបស់យាយមួយតាហ្នឹងហើយយាយនៅមានមាស10ទូទៀតចាំបន្តិចទៀតយាយឲ្យអង្គរៈរើមកឲ្យចៅហ្នឹងចៅយកទាំងអស់ទៅនេះចៅឆាប់យកទៅណាចៅចង់បានអីទៀត លោកយាយលោកតាដល់មានអ្នកទាំងពីរឲ្យខ្ញុំកាលពីមុននោះខ្ញុំបានប៉ះទេខ្ញុំទុកឲ្យអ្នកទាំងពីរវិញនៅមានទៀននេះគឺជាការរបស់ហ្វូយិនចេងខ្ញុំក៏មិនបានប៉ះសម្បីតែមួយសេនដែរដែរ នេះគឺស៊ីវស៊ី សៀវស៊ីឯងពិតជាចង់លែងលះជាមួយយានចៅមែនទេ ស៊ីវស៊ី លោកតាលោកយាយអរគុណអ្នកទាំងពីរណាស់ដែលបានមកថាខ្ញុំមួយរយៈនេះខ្ញុំចាក់ចេញទេអ្នកទាំងពីររក្សាខ្លួនប្រាណផង ស៊ីវស៊ីស៊ីវស៊ីនេះតើគិតធ្វើយ៉ាងម៉េចទៅស៊ីវស៊ីនាងសំបីតែលួចឲ្យនាងស្រឡាញ់ក៏លែងយកដែរមើលទៅលើកនេះនាងពិតជាដាច់ចិត្តមែនតែនហើយនាងពិតជាចាំលេខគ្នាជាមួយយានចៅមែនហើយ ចាត់ការទៅវិនសៀវស៊ីជីវិតនឹងឯងយើងយកប្រកបណាស់ មិនល្អទេចៅយាននេះវាបាជាប្រាក្បួនវិញ្ញាណទាំង7អ្នកគ្រូមីងនេះមានរឿងអីហ្នឹងចៅយាននេះប្រាក្បួនវិញ្ញាណទាំង7ថ្ងៃនេះមុនពេលឆ្កែលេបព្រះអាទិត្យនោះហ្វូយិនចៅគេប្រកាសជាមិនដឹងខ្លួនទេគេនឹងត្រូវក្បួនចៅវិញ្ញាណនេះមិនខានស៊ូស៊ីអាចឆាប់ទៅរកយានចៅទេមិនទៅរកចៅយាននេះហ្វូយិនចៅមានខ្ញុំនៅលោកប្រកាសជាមិនកាត់អីទេទីបំផុតឯងបង្ហាញខ្លួនហើយកុំនិយាយអត់បានការលើកមុនឲ្យនាងរត់បានលើកនេះយើងនឹងចាត់ការនាងឲ្យបានយើងនឹងអស់នាងឲ្យទៅសុំទោសលោកគ្រូមុនពេលដែលឯងចាប់ខ្លួនយើងនោះឯងគួរតែបារម្ភពីសិស្សក្មួយឯងវិញទេបានន័យថាម៉េចគោលដៅនាងមិនមែនជាហ្វូយិនចៅទេយើងប្រជែងជាមួយឯងជាច្រើនឆ្នាំមកហើយមិនស្មានថាចុងក្រោយយើងជាអ្នកឈ្នះសឹងលើកនេះទោះបីជាទេវតាមកក៏ដោយក៏មិនអាចជួយវាបានដែរអ្នកគ្រូពេនអាណាអ្នកជំងឺអ្នកបន្ទប់នេះនឹងគេទៅខាងក្រៅបាត់ហើយហ្វូយិនចៅហ្វូយិនចៅ វិនស៊ីវស៊ីនៅទីបំផុតយើងចាប់ឯងបានហើយវិនស៊ីវស៊ីនៅទីបំផុតយើងចាប់ឯងបានហើយ ពួកអ្នកមិនធ្វើឲ្យហ្វូយិនចឹង ពេលនេះការពារខ្លួនឯងពិបាកផងនៅតែខ្វះពីអ្នកផ្សេងទៀត វិនណាអ្នកកថាក្បួននេះអាចខំយើងបានចឹងឯង ក្បួនធម្មតាពិតជាមិនអាចឃុំនាងបានមែនតែនេះជាក្បួនប្រលឹងទាំង7ថ្ងៃនេះជាថ្ងៃងាប់របស់នាងឯងហើយយកជីវិតនាងឯងមកព្យាបាលជើងយើងនោះជាសំណាងនាងឯងហើយ យើងមិនខ្លាចប្រាប់នាងទេនាងលេបគាត់ពីឈិនហើយឲ្យតែយកឈាមបេះដូងនាងបានហើយចឹងអ្នកប្រហ្វូគឺអាចព្យាបាលបានហើយ លោកគឺជាប្រយោជន៍តែមួយគាត់របស់នាងបានអញ្ចឹងយើងនឹងចាំមើលថានាងយកឈាមបេះដូងយើងបានមុនឬក៏យើងបំបែកក្បួននាងបានមុនទេ ឈប់ខំប្រឹងទេបាច់ជាមិនដល់សមត្ថភាពខ្លួនឯងមែន ដល់ពេលហើយ វិនស៊ីវស៊ីងឈាមបេះដូងរបស់នាងយើងយកប្រកាសណាស់ហ្វូយ៉ានចាងហ្វូយ៉ានចាងហ្វូយ៉ានចាងបងមិនអីទេមិនបានជាបងមកដល់ជំនួសអូនបងអាចនឹងស្លាប់បាននេះ បងមិនអីទេអូនភ្លេចថាសៀវលីគេនិយាយថាម៉េចហើយបងជាមនុស្សមានវាសនាខ្ពស់បងមិនអាចស្លាប់ងាយៗទេ នោះគឺជាក្បួនព្រលឹងទៅប្រពីមិនអញ្ចឹងមិនបានជាពួកឯងមិនកាត់អីអញ្ចឹងអ្នកដែលកាត់អីគឺពួកឯងទៅពីអ្នកទៅវិញទេអ្នកប្រហ្វូជួយខ្ញុំផង នាងភ្លើឯងនេះចង់ធ្វើបាបពួកគេត្រូវឆ្លងកាត់យើងសិនគេគឺជាសេនាស្ដេចដែលពូកែជាងគេនៅក្បែរខ្លួនយើងវិនសៀវស៊ីឈាមបេះដូងនាងយើងយកប្រកាសណាស់ចូលទៅពួកប្រទេសចិនពិតជាខ្លាំងក្រាន់បើតែគួរឲ្យស្ដាយណាស់នាងឯងជួបនោះគឺយើងសស៊ីសស៊ីអូនមិនអីទេ អត់មិនអីទេវិនស៊ីវស៊ីអ្នកក៏មិនបានខ្លាំងអីដែរនាងឯងក៏ចេះតែប៉ុណ្្នឹងទេ សស៊ីក្បួននោះអាចប្រើចលឹកទី2បានទេពួកឯងនិយាយស្អីបើនៅតែនិយាយច្រើនទៀតយើងនឹងសម្លាប់ពួកឯងទាំងពីរនាក់ហើយណើ បើវាយមិនឈ្នះនោះយើងនឹងមិនអាចរត់បានទៀតអី ឈប់ភ្លាម ក៏ជាពេលនេះនឹងហើយលោកប្តីបងពិតជាប្រកែកណាស់អរគុណដែលរំលឹកអូនវិនស៊ីវស៊ីនាងឯងចាប់ធ្វើអីអូយណាចង់ហៅគេឲ្យមកជួយផងអី វិនសៀវស៊ីនាងឯងចង់ធ្វើអីយើងប្រាប់នាងយើងជាមនុស្សស្ដេចធានហួងចូលចិត្តយើងជាងគេបើសិនជានាងហ៊ានធ្វើនោះធ្វើអីលេងយើង នេះគឺឯងជាអ្នកនិយាយទេមិនពេលដែរអាស្ដេចនោះមកដល់អញ្ចឹងក៏ចាត់ការឯងឲ្យបានមុនទេវាចាប់បាត់ទៅហើយលោកប្តី តើហើយអ្នកកសែតមួយក្រុមមកឲ្យយើងមកនិយាយថានៅទីនេះមានព័ត៌មានធំមួយធានាថាដឹងតែល្បីនេះមានរឿងអីហ្នឹង អូយនេះមានរឿងអីហ្នឹង នេះមិនជានៅប្រុសធំគ្រួសារហ្វូតដែលនៅបរទេសនោះទេអីនៅប្រុសធំអីទៅវាគ្រាន់តែជាកូនថោកទៀតទេឯងមិនឃើញអីពាក់នៅកគេទេអីអាចកែថោកទៀតមិនបានជានៅប្រុសទី2គ្រួសារវិននៅទីនេះដែរមិនបានជានាងមកនៅជាមួយនៅប្រុសធំហ្វូអញ្ចឹងមួយរយៈមុនទៅបន្លំខ្លួនជាពេទ្យទេវតាអ៊ូវៃគ្រួសារវិនរាអស់គឺគេជាមនុស្សមិនល្អចាត់ការមនុស្សអាក្រក់ទុកឲ្យពួក អ្នក យើង ប្រុស ជាអ្នកបាត់ដា ហ្វូលើមកថាលោកជាកូនអនាថានៅខាងក្រៅរបស់គ្រួសារហ្វូរឿងនេះតើពិតដែរទេ នៅនឹងវិនមួយរយៈមុនមានគេប្រាប់ថានឹងទៅបោកថាមានផ្ទៃពោះនៅគ្រួសារហ្វូនោះជារឿងពិតដែរមែនទេនឹងវិនលឺមកថានេះជាស្រីខ້ອຍឡើងតំណែងជាការពិតដែរទេជាការពិត យើងមិនដឹងអីទេស្អីក៏មិនដឹងដែរអ្នកនេះบอกថាយើងមិនដឹងទេគឺស្អីក៏មិនធ្វើបាបយើងទេយើងមិនដឹងស្អីទេយើងបានចាត់ការស្រីចាំអាស៊ីតនោះចោលបាត់ទៅហើយ សស៊ីសស៊ី ហ្វូយិនចាញ់បានដល់ខ្លួនហើយអីស្នេហាដែលគ្រាន់តែក្បួនត្រូវធ្វើឲ្យរបួននោះសម្រាប់តែប្រហែលថ្ងៃទៅគឺលែងអីហើយ សស៊ីវិនណាជាមួយហ្វូសៅទីងត្រូវបានចាប់ខ្លួនហើយអញ្ចឹងអូនអាចកុំទៅបានហើយមែនទេ បាក់បងបានដល់ខ្លួនទៅហើយនោះអញ្ចឹងអូនក៏ដល់ពេលត្រូវទៅដែរ សស៊ីអូនកុំទៅបានទេកុំចាក់ចែកពីបងអីសស៊ីបងស្រឡាញ់អូនក្នុងចិត្តបងអូនជាប្រពន្ធរបស់បងតែម្នាក់គត់ដែលបងទទួលស្គាល់បងមិនឲ្យអូនចាក់ចែកពីបងទេ ប៉ុន្តែបងនៅជាមួយអូនបងក៏អាចស្លាប់បាននេះ បងដឹង នេះតើបងបានដល់ពីពេលណាទេ នាយកហ្វូ ហ្វូយិនចៅគេមានគ្រោះថ្នាក់នោះគឺមកពីនាងនាងបានឲ្យថាម៉េចគ្រូមីងឯងមិនបានប្រាប់ទេនាងតាក់ទងជាមួយហ្វូយិនចៅហើយទោះជានាងអាចកែប្រែវាសនាបានប៉ុន្តែចុងក្រោយនឹងត្រូវសំណាក់តាមជាប់ព្រោះតែនាងចុងក្រោយវាក៏នឹងត្រូវងំ មិនថាមានរឿងអីទេបងនឹងនៅជាមួយអូនរហូតចឹងហើយអូនកុំគិតចង់ទៅ ពេល បងចោល នេះស៊ីនងនៅក្នុងដៃជើងបើសិនជាចង់ជួយវានោះមកគេចាស់នៅផ្លូវចិនអានមិនចឹងទេយើងនឹងសម្លាប់វាចោលអ្នកគ្រូមីងយិននេះមិនបានជាអញប្រាប់មធ្យោបាយថោកទាបបែបនេះទៅកើនសើច្បាំងហ្វូសៅធីងត្រូវចាប់ខ្លួនហើយកម្លាំងបិសាចក្នុងខ្លួនយើងមិនអាចដោះស្រាយបានទេពេលនេះយើងមានអីខុសពីមនុស្សចាំសៀតទេយើងក៏បានស្ដាប់តែពួកវាពីក្បាលឲ្យមកទីនេះពួកអញទៅបីអ្នកនេះម្នាក់ក៏យើងមិនលើកលែងឲ្យដែរអ្នកគ្រូមីង អ្នកគ្រូមីងសូស៊ីសូស៊ីកុំមកអីសិនរងរងទោះបីជាថ្ងៃនេះទេវតាមកក៏ដោយក៏ចឹងមិនដោះលែងពួកនាងដែរអ្នកគ្រូមីងអ្នកគ្រូមីងពួកអញឆាប់រត់អីវាបានដាក់គ្រាប់បែកនៅក្នុងអគារនេះទាំងអស់បំផ្ទុះពួកយើងឲ្យស្លាប់ទាំងអស់គ្នានៅទីនេះនិយាយពាក្យទាំងអស់នេះនៅពេលនេះវាមិនយឺតពេកទៅហើយទេអី ចុយយ៉ាងនេះនាងឆាប់បោះតែលេខបញ្ជាទៅបើសិនជានាងចុចបំផ្ទុះនោះនាងក៏មិនអាចគេចផុតដែរ កម្លាំងបិសាចបានជ្រាបចូលគ្រឿងក្នុងយើងអស់ហើយយើងមិនអាចរត់ផុតចុងខែនេះទេពួកអញនិយាយអីក៏គ្មានបានការដែរពួកអញត្រូវតែងាប់ជាមួយយើងយ៉ាងនេះតែឯងព្រមកែខ្លួនឡើងវិញរកវិជ្ជាដែលគ្រូបង្រៀនរបស់ទាំងអង្គថ្ងៃក្រោយបងនឹងបង្រៀនដល់ឯងគ្រប់យ៉ាងកុំមកនិយាយពីអត់បានការនោះពួកយើងមានគ្រូជាមួយគ្នាពេលលោកគ្រូនៅនោះឯងតាំងតែជន់ពីលើក្បាលយើងរហូតពេលលោកគ្រូទៅបានយើងក៏មិនអាចយកឈ្នះនាងបានទៀតនៅលើកនេះពួកនាងមិនអាចគេចផុតបានទេ មិនល្អទេ តែតាមរឿងអីទេលោកគ្រូ លោកគ្រូតានេះលោកគ្រូតានៅមានជីវិតទេ ពួកឯងមើលឃើញនេះគ្រាន់តែជាសម័យមួយដែលយើងទុកនៅឋានមនុស្សទេ លោកគ្រូ នាងសិស្សចំសៀននាងឯងត្រូវដកចេញពីបាក់ច្រើនឆ្នាំហើយបែរជាតែធ្វើរឿងអាក្រក់ច្រើនឯងដឹងពីកំហុស យើង ដែរទេ មិនបានខុសទេអញគឺជាអ្នកលំអៀងមុនទេយើងជាមួយនឹងវាជាសិស្សឯងដូចគ្នាស្មាងឯងយើងត្រូវដឹងចេញពីបាក់នោះហើយវាខ្លាចជាមេបាក់សៀវចាយនោះបែបនេះយើងពិតជាមិនព្រម មេបាក់បាក់សៀវយ៉ាយើងរើសមកមិនមែនមើលលើសមត្ថភាពទេគឺមើលលើប្រភេទមនុស្សទេពេលនោះបើមិនមែនយើងមើលលើសិស្សច្បងឯងនឹងវាយឯងទេឯងត្រូវឃុំក្នុងគុក100ឆ្នាំមិននឹងអាចត្រឹមបណ្ដេញចេញពីបាក់នោះ ថាម៉េចមិននឹងអាចទេស៊ីនរងរងវាស្អប់យើងដល់ឆ្អឹងវាមិននឹងអញវល់ឲ្យយើងនោះលោកគ្រូសាប់អូនគ្រាន់តែបង្វែងមួយពេលលោកគ្រូមើលលើកាពីមុនលើកលែងអញនឹងផងទេតរបស់បាក់បត់ខ្សែតិទាំង72នោះចាំខ្ញុំទទួលជំនួសនេះទៅចាស់ណាស់ ទោះ72ខ្សែតៃនោះបែងមិនស្លាប់ក៏ពិការដែរ ខ្ញុំនឹងប៉ុន្តែនឹងជាសពអូនតែមួយគាត់របស់ខ្ញុំខ្ញុំមិនដាច់ចិត្តទេ ហើយបើអញ្ចឹងឯងទៅទទួលទោសទៅ នេះមិននឹងអាចទេយ៉ាងនេះគ្រប់យ៉ាងគឺមកពីសាច់ច្បងមិនល្អបើសាច់ច្បងដឹងថាឯងតែដល់ផ្លូវមិនល្អនោះអញក៏មិនចាំបាច់ត្រូវដឹងចិត្តពីបាក់ដែរសាច់ច្បងយ៉ាងនេះ យើងបានកំចាត់បិសាចក្នុងខ្លួននាងហើយពេលនេះនាងគ្មានអីខុសពីមនុស្សធម្មតាទេឯងនាំនាងទៅហាត់កូនសាថ្មីទៅយើងជឿថាមិនយូរទេនាងនឹងអាចដូចដើមវិញហើយ លោកគ្រូតាលោកគ្រូតាជាមនុស្សខ្លាំងពូកែតាំងពីដើមមកលោកគ្រូតាអាចជួយប្តីរបស់ចៅបានដែរទេ គ្រូតានោះគឺជាវាសនាហើយនេះត្រូវតែផឹកឯង បងផឹកទេ បងហឹមគុជពីឆិនគឺជាសត្វទេពយានពីងប្រែកាយមកទោះជាមិនអាចដោះសំណាងអាក្រក់បានលើខ្លួនគេទាំងអស់មែនតែក៏អាចជួយបានខ្លះដែរបើសិនជាចង់ដោះវាចេញអស់នោះនៅត្រូវការរបស់មួយទៀន តាជាអ្វីទេ ចេញមក ម៉ាមីម៉ាមីស៊ូលីងម៉ាមីខ្ញុំអាចជួយប៉ាប៉ាបានអញក៏ពិតជាអាចជួយបានមែននេះម៉ាមីស៊ូលីងងងុយនឹងស៊ូលីងហ่ะស៊ូលីង គេគ្រាន់តែអស់កម្លាំងធាតពេកត្រូវការសម្រាប់សិនទេ ហ្វូយិនចឹងពេលនេះបងមានអារម្មណ៍យ៉ាងម៉េចដែរ បងមានអារម្មណ៍ថារាងកាយបងពោរពេញទៅដោយកម្លាំងបងស្រួលខ្លួនជាងមុនហើយ លោកគ្រូតា សៀវស៊ីសំណាងមិនល្អលើខ្លួនយានទៅត្រូវបានបណ្ដេញអស់ហើយគ្រូត្រូវទៅហើយចាំទុកណាថ្ងៃក្រោយពេលមានបន្ទានអីកុំភ្លេចសែនសំណែនឲ្យគ្រូតាឲ្យច្រើនផង គ្រូតាកំរាំអីនៅថ្ងៃក្រោយមានរបស់អីឆ្ងាញ់នោះខ្ញុំក៏នឹងនឹកដល់គ្រូតាមុនគេស៊ូស៊ីបើសិនជាយានទៅកន្លែងអីទៅហើយនោះបានចឹងអ្នកគ្រូមីងក៏ដល់ពេលវេលាត្រូវទៅដែរនៅពេលគ្រូមីងទៅវិញនោះបើឯងទំនេរកុំភ្លេចទៅលេងអ្នកគ្រូមីងជាមួយអ្នកគ្រូមីងទី3ឯងផងណាអ្នកគ្រូមីងក្រាញ់គ្រូមីងសន្យាជាមួយខ្ញុំហើយនោះឯងនៅពេលខ្ញុំកែប្រែវាសនាបានហើយនោះខ្ញុំនាំខ្ញុំទៅដើរលេងជាមួយពិភពលោកហើយកញ្ញារបស់ឆ្ងាញ់ឆ្ងាញ់ខ្ញុំគិតហើយខ្ញុំមិនចង់នៅផ្ទះគ្រួសារហ្វូទីនេះឯងប្រកាសចិត្តហើយអីអឺមិនប្រមានតែរំខានដល់ខ្ញុំទៅញ៉ាំរបស់អីឆ្ងាញ់ឆ្ងាញ់ទីតើពួកយើងឆាប់ទៅទី អេអូនសម្លាញ់សៀវស៊ី អី គ្រូមីងសៀវស៊ីងនឹងជាប្រពន្ធខ្ញុំនឹងតាណាខ្ញុំក៏តែដែរបើសិនជាគ្រូមីងនៅតែហាមឃាត់ពួកខ្ញុំទៀតនោះប្រយ័ត្នខ្ញុំបដូរជីវិតជាមួយគ្រូមីងណា ពួកយើងរត់អី អូយស្លាញ់។